ริกริยานามาสกาทวายบังกมในยมประกาศรณาโจเมียนอัลประดามิญพระอังเชียพระอรหันตปราสาตรวงตราดังนิยยยทอแตงปวงได้ประไปจำปวงเมียนครูอาจารณาประดาพระอังเลยจังยังโจมาวนักนงมาวสตปทานสตปทานยัยอ่อยเงยสดับมาคือกลายกูระลึกกลายกูตามดานกลายเด็กกูประดาวชัดไงการได้มันบานสักษาเราจะตับฐานยังจะตับประดาวชัดเข้ากลายไอ้ตับเข้ากลายกาตกนี่มนึงต่อยมใหญ่เรื่องมวยสดับคากรมดาข้อกลลงใบดาอย่างนี้การสมัยมวยนู้อบปุดเยิงนะการจิตสัตว์ปรอจีจสัตว์ปรอจีจนั่งสัตว์หรือแบบสัตว์สลาบโตจ้ะสัตว์เนื้อใดอัจปนะกิบชูจังเต้เป็นเนื้อไอ้เนื้อได้กิบชูตลอดตลอดเช่นเป็นปลาหงขังคมขังคมไอ้เป็นแบบปกจริงตัวจมไหนประดามโกนทาโจโกนกลมดาอ้อยข้อกลนลงใบดากลนลงใบดานั่นคือทากลมจริงปีกรอบขันกระไรไอ้ปนานั่นแต่จริงข้อเป็นนักหัวถนัดปนเจียดจีขมิ้งขมิ้งมันนึกก็ดอยขมิ้งสัตว์ก็ดอยวิจูจัดเลยมันยังแล้วไปจะแต่โลดตึ้บพอดเปียมดมไอ้ปนานั่นอันสัตว์ไอ้ฉาบโยตบัดตะบงไล่เพย์ปนแต่นึกเคยถักลวนเฟอร์เขาหนึ่งใบดาจังตึ้ก็ในใจตะการสัตว์ไอ้หนึ่งทางอ่ะไอ้ขมเอาตังสบายนี่ไอ้นี่คลังบานแต่อันยอดดังคล้วนเลยบะซันเชียประยุทธ์ต่อสู้หนึ่งคนนี้อันดังคล้วนนะโอ้พายไอ้นั่งอันไปงอบนี่เปล่าบายแต่จังตื้อไอ้นี่อาโกนสัตว์จะเลิมเฉลยเห็นต่อสู้อยู่มวยอันผองมอบเกิดถ้าไอ้คลังต่อจะบังเท่านี้แต่ต่อจะบังก็จะบังปัญญาดักอะไรอันเป็นสั้นนั่นไงแต่ไปโยต่อดักอะไรไอ้ดักไอ้จิตต่ออะไรไอ้ปัญหาเนี่ยฮะไอ้ปัญหาได้กิบชูหายไปตรงใดตัวรึงอ่ะนั่นไงแต่ไปดักหายยังไอ้กิตุมขังเลิกทำเมื่อหายนู้ยรีบคลุนที่สั้นนั่นอ่ะดอกเปย์จังตู้จับดอกยัยไปชื่ออาขมายอาขมายไอ้ขมายตรงใบขมายตึงปุ๊บปุ๊บไอ้โจมันแทะตามาเจิงงอบอะไรอู้นี่ดอกไอ้เธอไม่เอาไอ้นั่งขังอ่ะดอกไอ้นั่งขังขังเมนเทนสัตว์บ่เฮินนี่บ่เฮียไอ้ตู้เกมเมนตู้จักธรรมดาที่กิบบกปุยตัวโลตัวเลอดำใบหาวตัวบกมาบังฮึ่งไอ้สลับอ่ะไปบอกปุยม้อนู้ตาสม้อโจม้ออันมันคลายตัวโจม้ออันคลายเนี่ยนุกกันตะปุยคลังลังดำม้อกัดกิจโจละไอ้ปนะตัวไอ้ยังบกไอ้ปนะงอบบาดอันนี้เรื่องนั้นพระองค์สำหรับม้อทายางนาเหม็งปีเขาะแตงไล่กลมดาข้อกลนลงใบดาจังนะกลมดากราวกลนลงใบดาจังเปียแต่ปีเขาะนั่งปีเขาะในกระดอยบาสอบาสิกาถึงอ้อนั่งได้จริงเนี่ยกรบปราดบาดปองนั่งท้ากลมดาข้อกลนลงใบดาใต้กลนลงใบดาได้ปองจังสำแดงนั่งเสกเก้คือสตาประธานบุญหนึ่งไงได้ยังหนึ่งเรียนหนึ่งไงได้กลมปงเรียนหนึ่งไงแบบไอ้แต่ดาข้อกลนลงนั่งให้จัดนั่งเวียนเมียนระบุจัดนั่งเมียนตะบ่าวเชิญไอ้แต่การดาวนกนงกลนลงนั่งระบุไอ้ก็สาบเลย
chẳng dừng chập đa một tay mà đón nước nông mê riêng mình tỏ chẳng ngờ đời xa thằng này mình sắc mây cho clap hôn. Welcome to Satipatthana class. Này sva cùng sắc thầm mây thà dừng riêng nước nông Satipatthana riêng rừng ấy cứ riêng bị awareness thôi để cua rồi lực nên hay thôi để cua rồi lực để dân trâu riêng nắng cứ miền buồn á lực xa làng vinh tịch đầm bay ở dân đằng thà riêng thì ấy còn tại complete từ mơ video thì tìm mùi màu vinh nè đôi chị bàn share chai đại nè này ngày thì mỗi dân riêng tí cài giá nó pas ná tập hàn hay ai lâu nắng dân cầm phong từ riêng tiền năng ai toàn chọp thế ai tí pí dân nâng riên nâng riên dân tưởng ọc ní ọt toàn bàn riên tế về tình yên upasana sạp thán ai tí bấy dân nâng riên pí chất tàn upasana sạp thán ai tí bốn nâng riên ẩm pí thòm miên upasana sạp thán tưởng ọc ní cư nỉ dây tưởng ọc pí rụp riêng cài đồ bò dân miên lực lên tà nà đấy hay mình nỉ dây tay pí rụp riêng cài tế rồi bị cài tới nỉ dây pí về tình yên nỉ dây pí chất vậy bị thổi xem xét đại cát để không rèn cài nè chân dân từ mê điên bằng tọt ngày này tài mà đón ngày này dân cho video tí phòng bày nè để trong riêng chuyện mê điên trắng hay đặt lên video trắng rồi do từ edit video đặt từ nông website rồi coi YouTube hay dân miền Atabot căn và đã bằng mới mua video phần đà được xem chấm riệp chẳng thà ăn tập bọt từng ngọn nấy bao giờ tự an khuôn ấy đòi khoa ca bị dối mình sâu vô lệ tôi là dân mơ bình đá mơ video bình đá luôn được non video miền ca bị dối chẳng á thì lấy dân mơ bạn để cô là mình nè sẽ cà rạ bạp bẹ bẹ thà bạn để cô lấy prai thà rồi bỏ mình là o bà đề cố là bỏ bà đề cố bỏ bà đề cố bà thà rồi bỏ mình là ó rồi bỏ mình sát hào thá bà đề cố chân thà bà lấy tam khâm tầng ọc nề tịch tử ôi thân mốt bồn nạ chạc bà rắn bồn nạ chạc bà rắn thị khổ vế thị khổ vế thị khổ thị khổ ị mà mê vẹt ca giăng út thẹn bà tệ tà là ba kết tà là ạ thố kê sạc mắt thạ cà tạ chạc bà rệ giòn tăng bộ răn na nắp bà cà rác sạc bộ răn na nắp bà cà rác sạc mà đoàn tiền bộ răn na nắp bà cà rác sạc bộ răn na nắp bà cà rác sạc đoàn tiền bộ răn na Nappakarasa Porana Nappakarasa Porana Nappakarasa Ok Aso Genao Aso Genao Pachavekate Pachavekate Athe Athe Imesmung Imesmung Kaye Kaye Kesa Kesa Lomia Lomia Nekha Nekha Tonta ta chào mang sang naharu at thấy at thấy mình chẳng vẹt cẳng hạ tỷ giáng dạ cẩn nắng kệ lao mà cẳng bệ hạ cẳng bập hà sang on tăng on tạ cù nắng u tẹ rì giáng cà rây sáng bật tăng xem hằng bộc bố lô hệ tăng xê tô mê tô ác sộ vẹt xa khê láo sân khê nị cá lẹ sệ cá một tăng tệ nâng hư cái này trong cái đó thì một tăng của bạn đấy đòi mình bạch đã nồi chân to rồi đấy bây giờ chạy cần nát ọt thàm một tăng tại thế đã một tăng khẳng cao nâng chạy rồi này bị bạc nông bị dục
นั่งไงเคยยังยัยปีครูนยังตีได้ต่างอ่ะนั่งอันเป็นยัยปีกลายนาเด้คือในยัยนกของครูนยังนั่งสำรับปีจานาจังมันเลี้ยปีเคาะแต่งหลายปีขังมกนกเมียนตีดปณะจะปารังพึกกะเวปีเคาะปีจารณาเคยนกกายนี่ไอ้ที่มาเวแวะนั่งกายยางนี่ขังเลออุดแทงนี่ผ่าตาขังเลอตั้งอัมปีบาดเจิงลางตือปาเตะตะลาปาเตะได้ยังครับบาดเจิงบาดเจิงเนาะเหมือนปาเตะนึงตะลานึงบาดตีตีบาดเจิงลางตืออะโทดอกรอมนึงอุดแทงนี่ขังเลอให้อะโทดอกขังกรอมให้เกสะมัตตกานั่งเมียนเสาะจิตตีบ่มพอดหรือกระทาปลายโยสิกได้ทำตังปีจองซ้อจองเมาแต่จะปริยันตังนั่งเมียนในทำไม่เมียนสบายบัดจังกายเยอะนั่งกลมแต่เมียนสบายบัดดิแม่เน่ดังไม่คล้ายแม่เน่บ้านั่งไงน้องกัมปีวิสุทธิ์แม่โลกธากายเยอะนี่กลมแต่เมียนสบายนั่งบังตีกลมไอ้ธรรมะรวยไอ้ตาไม่ให้สบายยังนี่นะสดางจิตติบมพดสดางคลังอ่ะเนี่ยยังจับดอยนี่ดอยตังอ่ะคลังขนองพองเต้ปนอ่ะสบายขังกล้าวสดางนั่งเอาจุกไอ้เจงให้ประโมสบายตังอ้อนบานบานปนอ่ะพลายปนเตรียเต้สบายมาจุ่มนะนั่นไงสดางจิตติบมพดนั่นไงจังปุ่มมอนพองมุกจอดปุ่มมอนปุ่มมอนมุกจอดไปยังนะนั่นจังขังเลือตั้งปีบาดเจิงลางตื้อขังกรอมตั้งปีจองเสาะจองเมาได้เมียนสบายบัดจุ่มวิ่งแต่จะปริยะปริยันตั้งเมียนสบายในจุ่มวิ่งบัดจุ่มวิ่งนั้นโดยเมียนวัดเถาะมันสะอาดอาสอเจนาวเนี่ยอาสอเจนาวยาธาอาสุเจอาสุเจนั้นภายในมันสะอาดชีรบบอมันสะอาดเป็นดาวระบำมันสะอาดเมียนปากกาเซมเซนเนี่ยปรานันปากการะแสงประธานเมียนปากกาเซมเซนยังไงน้องกายนี่เมียนไอเก้เนี่ยกายยาสมังนี่ไปรักน้องกายนี่แต่ยังโยเปียมวยมวยนะเกซานี่ประธาสอบเห็นไหมโลเมียโรมเนคขากระจอกระจอกยังสะอาดแต่นุ่มเรียมเรียบน้ำเรียบไอจังไงนะโลระบบมวยโจลจานกระเตียวมือไม่ได้เสาะกระดอยมันจังไงนั่งหกหกบ่ายก็เสาะทั้งสลอไอ้ยังไงเสาะเอ้ยเสาะไปออนไลน์ที่เต้อเต้ทำไมยังได้ที่บ้านเราจูเนี่ยสะอาดไอ้จังเต้าสายเต้ามือสายซ้อมอ่ะระบบตะมุยโจลจานสลอไอ้ไม่ได้มาตะเกียขนาดครูนไอ้ก็ยับได้ไหมนะนั่นไงไอ้ตอนตานั่งทมิงทมิงเหมือนนั่งให้ตะเจ้านี่สบายตามดับเคลียร์เต็มนั่นไงมังสังสายจังดอกสบายจริงม้าเนื้อสายใจนะฮารู้สดใสอัดไทยจะอังได้ยังปราปีอัดไทยเทียนเนาะนั่นอัดไทยเทียนนั่นไงไอ้ดาอัดไทยมินเจียงนี่คัวขนมฉั่งจังดอกขนมฉั่งเยอะอ่ะปัดโดลขนมเมียนคัวคัวขนมฉั่งนั่งขนมเยอะไงน้องไปละคัวขนมฉั่งนั่งเวลาเองผลัดม้าชื่อไงชื่อไอ้วักกังตำร้องนั่งร้องนมรอปลาซาแวะนั่งคือตำร้องนมนั่งไงนั่งไงไอ้ฮะตะยังใบโดงไอ้เยอะกันนังคลาบเมียนเนทโทรต่างอ้อนเมียนนั้นสะท้อยน้องอ่ะท้อยิงกับโยงท้อยนั่งไงปิงนั่งไงนั่งไงให้ไก่ลอมากังวิววิวน่ะเราใส่รึงรึงนะใส่ไก่เราใส่ไก่เราใส่ตะเปียมได้จ้ะวิวไอ้เปะหักกังกรอบเปะปับพาสังสูดไอ้เปะไปเลยเขาคะแนนติดบัดดาสะอ้อมุ้ยตัวจะบุพพาไหมนะเป็นปับพาสังนี่แปลถัดสูด
អន្តាំងពូវៀនធំពូវៀនធំអន្តគុណាំងពូវៀនតូចពូវៀនតូចឧតរិយាំងអាហារថ្មីអាហារថ្មីអាហារដែលយើងទៅតែលេបចូលទៅចាហ្នឹងហើយដល់ទៅការីសាំងអាហារចាស់អាហារចាស់អាហារចាស់ហ្នឹងរៀបចេញមកហើយវាទៅជាអាហារចាស់អាហារចាស់ហ្នឹងអាចប្រើពាក្យលាមកក៏បានអាចមៈក៏បានអាចមៈនោះក៏បានចំណុចលោកគ្រូចំណុចក្នុងពោះយើងក្នុងពវៀនយើងតាមយុគហ្នឹងអាហារចាស់មកតាប់តាទៅជារលួយហើយទៅជាអាហារចាស់ហើយអាណាដែលទៅថ្មីថ្មីមិនតាន់ប្រែពណ៌អត់តាន់ម៉ត់ខៃហ្នឹងហើយដែលត្រូវកាពះកំពុងតែរំលាយកិនដល់ហើយជាអាហារថ្មីហើយតារួចពីកាពះទៅហើយបត់ទៅតាមពូវៀនហើយទោះបីនៅហ្នឹងក៏អាហារចាស់ដែរហ្នឹងហ្នឹងហើយមានទេអាហ្នឹងមានមានណាអមមានកំណាបមួយឃើញកម្ពុជាសភើរបស់កម្ពុជាក្រមខ្ញុំអានថាអីក្មេងចាស់ប្រុសស្រីនៅក្នុងលោកាគេតែងរអាខ្ពើមឆ្អើមណាស់អាចតែតាមការពិតពិនិត្យឲ្យស្រេចគេស្ពាយថងអាចដើរត្រាច់សពឋានស្ដាប់តើនេះយើងមានស្ពាយមកមកថងគ្រប់គ្នាមែនទេអានឹងថាតាមគេទេណាអាប៉តតាំងនេះប្រមាទសេមហាំងស្លេះពពោខ្ទុះលោហេតាំងឈាមសេតូញើមេតូខ្លាញ់ខាប់អសុទឹកភ្នែកវាក់សាខ្លាញ់រាវខេឡោទឹកមាត់សើបោះឆ្ងាញ់ណាលះសង្ខេនិកាទឹកសម្បោលះសិកាទឹករំអិលនិងមុតតាំងឥឡូវនេះមុតតាំងកុំដាក់មុតតន្តិអីមុតតាំងនេះទឹកម៉ូតប៉ិនមុតតន្តៈប្រើក្នុងប្រយោគហ្នឹងអញ្ចឹងរបស់ហ្នឹងនៅដុំថ្មឬក៏នៅក្នុងកាយយើងនៅក្នុងកាយតែមានតណ្ហាមួយយើងអត់មានទេអត់ទេទៀតមានតណ្ហាសត្វតែមានបាទប៉ុន្តែមានអញ្ចឹងអ្មេចក៏យកមកជាធរៀនណ៎ណាមិនដឹងថាធ្មេញស្បែកសាច់សរសៃឆ្អឹងខួរក្នុងឆ្អឹងណាមិនដឹងអ្មេចចាំបាច់យកមកធ្វើជាមេរៀនឲ្យយើងពិចារណាបាទឲ្យយើងរៀនពិចារណាបំបែកពីរូបកាយទាំងមូលឲ្យមកជាផ្នែកឃើញទេចាថារូបកាយហ្នឹងវាផ្សំឡើងដោយសំណុំរូបផ្សេងផ្សេងអញ្ចឹងចាមានមកគ្រប់អញ្ចឹងគ្រប់របត់របស់វាបានទៅជារូបរាងកាយហ្នឹងចាវាអត់មានមកទាំងមូលអញ្ចឹងឯងគឺផ្សំដោយសម្ភារៈផ្សេងផ្សេងដែលអាយងយងពេញហ្នឹងឯងចាអញ្ចឹងហ្នឹងហើយកាលណាពិចារណារឿយៗវាប្រព្រឹត្តទៅដើម្បីអីដើម្បីដោះនៅសេចក្តីព្រួយបារម្ភនឹងរូបរាងកាយហ្នឹងចាការជាប់ជំពាក់ស្អិតនឹងរូបរាងកាយហ្នឹងឬក៏ភ័យព្រួយនឹងរូបរាងកាយហ្នឹងចាហ្នឹងយើងទៅទៀតទៅយើងថាបល័យឲ្យស្ទាត់តិចទៅសិយថាបេសិយថាបេភិក្ខវេភិក្ខវេឧបភតោមុខាឧបភតោមុខាមូតោល័យមូតោល័យបូរាបូរានៀនាវិហិតសៈនៀនាវិហិតសៈធញ្ញសៈធញ្ញសៈសៃយថៃទាំងសៃយថៃទាំងសាល័យណងសាល័យណងវិហេណងវិហេណងមុខគៀណងមុខគៀណងមាសាណងមាសាណងតិលាណងតិលាណងតន្ទុលាណងតន្ទុលាណងតមេណងតមេណងចក្ខុមាចក្ខុមាបុរិសោបុរិសោមុញ្ចិតវាមុញ្ចិតវាបច្ចវេខយៈបច្ចវេខយៈឥមេឥមេសាល័យសាល័យឥមេឥមេវិហេវិហេឥមេឥមេមុខគាមុខគាឥមេឥមេមាសាមាសាឥមេឥមេតិលាតិលាឥមេឥមេតន្ទុលាតេតន្ទុលាតេអេវមេវៈអេវមេវៈ
ខោភិក្ខវេខោភិក្ខវេភិក្ខុភិក្ខុអ៊ីមមេវៈអ៊ីមមេវៈកាយំកាយំឧទ្ធំឧទ្ធំបាទតលាបាទតលាអធោអធោកេសមត្ថកាកេសមត្ថកាតចបរិយន្តំតចបរិយន្តំបុរណានបការៈសបុរណានបការៈសអសោចេណោអសោចេណោបច្ចវេកតេបច្ចវេកតេអដ្ឋេអដ្ឋេអ៊ីមេសមង្កាយេអ៊ីមេសមង្កាយេកេសាកេសាលោមៀលោមៀអ្នកខាអ្នកខាតន្តាតន្តាតចោតចោមង្សាំងមង្សាំងមហារូមហារូអដ្ឋេអដ្ឋេអដ្ឋេមិញចាំងអដ្ឋេមិញចាំងវគ្គង្គវគ្គង្គហតយំហតយំយកណាំងយកណាំងកិឡោមកាំងកិឡោមកាំងបេហកាំងបេហកាំងបព្ផាសាំងបព្ផាសាំងអន្តាំងអន្តាំងអន្តគុណាំងអន្តគុណាំងឧតរិយាំងឧតរិយាំងករិសាំងករិសាំងអូហេតុអ្វីអឺហោះខ្ញុំដាច់ចឹងចុះតពុកឆេងមកឆេងមកមកខោទៅលោកមកខោខោក៏បានដែរលោកគ្រូបាទខោខោក៏បានឲ្យតែបាច់ពជាបានតោទៀតបតតាំងបតបតាំងសេមហាំងសេមហាំងបពោបពោលោហេតាំងលោហេតាំងសេតោសេតោមេតោមេតោអសោអសោវៈសាវៈសាខេឡោខេឡោសង្ឃានិកាសង្ឃានិកាលក្ខិកាលក្ខិកាមុតតន្តិមុតតន្តិហ្នឹងហើយលោកគ្រូសំសួរមួយទៀតអឺតនឌូលោតិឬក៏ឌុតនឌុតន្ឌុលាតិតន្ឌុលាតិមែនស្អូទេតន្ឌុបាទស្រអ៊ូអញ្ចឹងយើងសេចក្តីប្រែមិនបាច់ថាតាមទេមនាលភិក្ខុទាំងឡាយតៃស្គាល់តៃទេស្បោមហ្នឹងហើយតៃមកដាក់ស្រូវដាក់អីដាក់ធញ្ញជាតិអីផ្សេងផ្សេងណាដែលមានមាត់ទាំងពីរខាងពេញដោយធញ្ញជាតិមានប្រការផ្សេងផ្សេងនេះព្រះអង្គប្រៀបធៀបឃើញធម៌ពេលព្រះអង្គសំដែងធម៌ព្រះអង្គប្រៀបស្អីដែលមានកាលនោះព្រះអង្គមិនបានប្រៀបមួយកុំព្យូទ័រមិនបានប្រៀបជាមួយ iPhone ពីព្រោះ iPhone កុំព្យូទ័រវាអត់មានសម័យនោះអត់ប្រៀបមួយ AI ស្អីដែលមានសម័យនោះមនុស្សគេស្គាល់ព្រះអង្គប្រៀបមួយអាហ្នឹងដើម្បីឲ្យមនុស្សឆាប់យល់ហើយដល់ពេលអ្នកស្ដាប់ធម៌ខ្លះឃើញខ្ញុំប្រៀបធៀបមួយឡានមួយកុំព្យូទ័រក៏ថាម៉េចក៏មិននិយាយធម៌មិននិយាយកុំព្យូទ័រអញ្ចឹងអានឹងកណោទាហោតាមសម័យកាលតែអាដើមនោះនេះអាដើមកេសាឡូមេអានឹងពាក្យដើមគេអត់ដូរទេតែបើពេលប្រៀបយើងអាចប្រៀបមួយរបស់ផ្សេងបានដែលមនុស្សឥឡូវស្គាល់ចា៎ដូចពីមុនខ្ញុំឧទាហរណ៍រឿងការដកស្ទូងខ្ញុំស្មានតែខ្មែរយល់ច្រើនដល់កូនខ្មែរឥឡូវមានដែរដកស្ទូងណាគ្នាមានយល់អីគ្នាអត់ដឹងទេគេស្ដាប់បានតែគេយល់គេដឹងផងដឹងដកអាមិចសាវអាមិចព្រោះអាមិចគ្នាមានដឹងស្អីអត់ដឹងហ្នឹងអញ្ចឹងបានការលើកឧទាហរណ៍គឺត្រូវលើកអ្វីដែលមនុស្សដឹងអញ្ចឹងពេលដែលព្រះអង្គប្រៀបមួយទីព្រោះជារបស់ដែលគេប្រើហ្នឹងហើយមនុស្សចិញ្ចឹមជីវិតដោយការធ្វើស្រូវធ្វើស្រែឃើញទេធញ្ញជាតិហ្នឹងគឺហ្នឹងហើយស្អីដូចជាក្របស្រូវក្របសណ្ដែកអីដូចជាធញ្ញជាតិហ្នឹងមានប្រការផ្សេងផ្សេងធញ្ញជាតិទាំងនោះគឺស្រូវខ្សាយសស្រូវខ្សាយក្រហមនេះអាហ្នឹងគឺគេយកដឹងទៀតអាខ្សាយក្រហមខ្សាយប៉ិនយើងដឹងណាអ្នកដាំបាយបាទសណ្ដែកបាយសណ្ដែករាជមាសល្ងអង្ករហ្នឹងហើយបរោះដែលមានចក្ខុគឺមានភ្នែកនេះគប់បីស្រាយនៅទីនោះហើយពិនិត្យមើលយ៉ាងដូច្នេះថានេះស្រូវខ្សាយសពេលបើកមើលត្រូវពិនិត្យមើលថាតើជាធញ្ញជាតិស្អីអញ្ចឹងណានេះក្រោខ្សាយក្រហមនេះជាសណ្ដែកបាយនេះជាសណ្ដែករាជមាសអីគេអាហ្នឹងរាជមាសគាត់សណ្ដែករាជមាសហ្នឹងគឺសណ្ដែករាជមាសហ្នឹងឯងសម័យគេមកឲ្យគ្រប់គេមាសហ្នឹងហើយវាជាប្រភេទនៃសណ្ដែកមួយយ៉ាងណាមើលតិចមើលជួយឆែកមើលតែសម័យកាលនេះវាអត់មាន
មានប៉ុន្តែគណៈគេដាក់ឈ្មោះតែអាហ្នឹងស៊ូមស៊ូមតែឡើងតាំងហ្នឹងទៅនេះសណ្ដាយរាជមាសនេះល្ងនេះអង្គមានឧបមាដូចម្ដេចមិញមនាលភិក្ខុទាំងឡាយភិក្ខុពិចារណាឃើញច្បាស់នៅកាយនេះឯងតែខាងលើតាំងអំពីបាតជើងឡើងទៅខាងក្រោមតាំងអំពីចុងសក់ចុះមកដែលមានស្បែកបិទបាំងជុំវិញពេញដោយវត្ថុមិនស្អាតមានប្រការផ្សេងផ្សេងដូច្នេះថាក្នុងកាយនេះមានសក់រោមក្រចកធ្មេញស្បែកសាច់សរសៃឆ្អឹងខួរក្នុងឆ្អឹងតម្រងប៉ះសាវៈបេះដូងថ្លើមវាវក្រពះសួតពូវៀនធំពូវៀនតូចអាហារថ្មីអាហារចាស់ប្រម៉ាត់ស្លេះខ្ទុះឈាមញើសខ្លាញ់ខាប់ទឹកភ្នែកខ្លាញ់រាវទឹកមាត់ទឹកសំបោរទឹករំអិលទឹកមោតមានឧបមាដូចឆ្នោឯងអញ្ចឹងពាក្យឧបមាគេប្រើខាងចុងឧបមាខាងដើមណាឧបមាយ៉ាងណាឧបមាក៏យ៉ាងនោះមានន័យថាការឧបមានឹងយ៉ាងណាគឺវាយ៉ាងនោះឯងឧបមាហ្នឹងគេប្រើខាងចុងអញ្ចឹងយើងទៅឲ្យជាប់ទៅថាតើព្រះអង្គចង់បរៀនយើងថាម៉េចឥឡូវយើងថាបល័យតិចទៅអ៊ីតេអច្ឆតាំងវាអច្ឆតាំងវាកាយេកាយេកាយានុបស្សីវិហារតេកាយានុបស្សីវិហារតេកាយេកាយានុបស្សីវិហារតេវិហារតេសមុទយធម្មានុបស្សីវាសមុទយធម្មានុបស្សីវាកាយស្មឹងកាយស្មឹងវិហារតេវិហារតេវយធម្មានុបស្សីវាវយធម្មានុបស្សីវាកាយស្មឹងកាយស្មឹងវិហារតេវិហារតេសមុទយវយធម្មានុបស្សីវាសមុទយកាយស្មឹងកាយស្មឹងវិហារតេវិហារតេរៀងកាន់តែរៀងស្ទាត់មាត់ទេចាស្ទាត់ហ្នឹងហើយអឺពិខោពិចារណាឃើញនៅកាយក្នុងកាយជាប្រកដីគ្រប់អរិយបទទាំង4យ៉ាងនេះផងពិចារណាឃើញនៅកាយខាងក្នុងកាយខាងក្រៅកាយក្នុងកាយក្រៅកាយខាងក្រៅជាប្រកដីគ្រប់អរិយាបថទាំង4ពិចារណាឃើញនៅកាយខាងក្នុងនិងខាងក្រៅជាប្រកដីគ្រប់អរិយាបថទាំង4ផងពិចារណាឃើញនៅធម៌ដែលប្រជុំកើតឡើងក្នុងកាយជាប្រកដីគ្រប់អរិយាបថទាំង4ផងពិចារណាឃើញនៅធម៌ដែលសូនទៅក្នុងកាយជាប្រកដីគ្រប់អរិយាបថទាំង4ផងពិចារណាឃើញនៅធម៌ដែលប្រជុំកើតទាំងធម៌ដែលសូនទៅក្នុងកាយជាប្រកដីផងគ្រប់អរិយបទទាំង4ផងហ្នឹងហើយអញ្ចឹងពាក្យថាកាយខាងក្នុងគឺកាយអីគឺកាយរបស់យើងម្នាក់ម្នាក់រៀងរៀងខ្លួនហៅថាកាយខាងក្នុងកាយខាងក្រៅគឺកាយរបស់អ្នកដតីដូចកេសាឡូមានសក់ស្បែកកញ្ចក់ឆ្អឹងអីទាំងអស់ហ្នឹងមានតែខាងក្នុងឬក៏ក្នុងអ្នកដតីមានដែរអ្នកដតីក៏មានដែរហ្នឹងហើយអញ្ចឹងអ្នកដតីមានអីអស់ចាជាងយើងមានតែប៉ុណ្្នឹងដែរហ្នឹងមែនទេមានមកថោគេស្អាតជាងគេខន់ស្បែកល្អជាងតិចហ្នឹងប៉ុនខាងក្នុងបើហែកស្បែកហើយខ្ញុំគិតថាដូចជាមិនលើសគ្នាហើយមែនទេហ្នឹងថាបល័យតិចទៀតទៅអដ្ឋិអដ្ឋិកាយោតិវាកាយោតិវាបណ្ណសៈបណ្ណសៈសតិសតិបច្ចុប្បតិតាបច្ចុប្បតិតាហោតិហោតិយាវតិវៈយាវតិវៈញាណមត្តាយៈញាណមត្តាយៈបដិសតិមត្តាយៈបដិសតិមត្តាយៈនឹងឯមួយទៀតស្មារតីរបស់ភិក្ខុនោះក៏ផ្ចង់ឡើងចំពោះកាយថាកាយមានមែនគ្រាន់តែជាទីកំណត់ដើម្បីឲ្យចម្រើនប្រាជ្ញាដើម្បីឲ្យចម្រើនស្មារតីប៉ុណ្ណោះទេវាអត់មានដើម្បីអីទេថានតិចទៀតឲ្យចប់អនិសិតោចៈអនិសិតោចៈវិហារតេវិហារតេអ្នកចកេញចេអ្នកចកេញចេលោកេលោកេឧបាទិយតេឧបាទិយតេអេវំបេអេវំបេភិក្ខវេភិក្ខវេភិក្ខុកាយេភិក្ខុកាយេកាយានុបស្សីកាយានុបស្សីវិហារតេវិហារតេបដិគោលមនសិការបពាំងនិតិតាំងចប់ព្រះអង្គសម្ដែងថាប៉ុណ្ណឹងអ្នកដែលគេយល់គេយល់បដ ாய் លោកគ្រូយល់បាយគ្រូមាត់អត់
ការពិចារណានៅអាការៈ32នេះទាំងអស់នេះ32ទាំងអស់នេះ32ហៅម្យ៉ាងទៀតថាធ្វត់តឹងសាការកម្មដ្ឋានបាទតិចទៀតចាំក្រុមចាំចែកឬហៅម្យ៉ាងទៀតថាកាយកតាសតិអញ្ចឹងវាមានឈ្មោះហៅច្រើនពីមកជាបញ្ញត្តិទេព្រោះយើងដឹងអំពីសកម្មភារៈគ្នាបាទអាចប្រព្រឹត្តទៅបានទាំងសមថៈនិងវិបស្សនាពេលណាដែលយើងកំឡប់ដឹងថាវាគឺជានៅពេលដែលយើងផ្ដោតទៅលើរូបរាងសំណុំមែនទែនហ្នឹងនៅជាសមថៈចា៎ប៉ុន្តែឃើញបច្ច័យដែលនាំឲ្យវាកើតទៅជាវិបស្សនាថាបើយើងធ្វើបានដឹងថាវាគឺជាអីគឺសិក្សាឲ្យឃើញថាការប្រកបឡើងនៃវត្ថុមួយមួយនេះมันមានអ្វីខុសពីការផ្គុំឡើងនៃរូបពធរដោយមហាភូតរូបនិងឧបាទាយរូបឃើញទេហ្នឹងហើយពីព្រោះអង្គធរដែលត្រូវកើតឡើងគ្មានបេះដូងកុសួតមួយម៉ាត់អីទេគឺរូបប្រខណ្ឌព្រោះតកាណាត់និយាយដល់នេះកន្លែងអឺសមុទយវិយធម្មាហ្នឹងគឺថាធរប្រជុំឲ្យកើតឡើងហើយនឹងធរដែលរលត់ទៅមិនមែនកាពះរលត់ទេគឺទូរូបធម៌នឹងឯងដែលវារលលត់តែអានឹងម្ដុំនឹងគេសន្និមត់ទេហៅថាក្រពះតែបើចិញ្ច្រាំឲ្យຫມត់ទៅគឺដីទឹកភ្លើងខ្យល់នឹងឯងមានអីទេហ្នឹងហៅពុទ្ធរូបជាការចម្រើនបដិគោមនសិការៈនឹងគឺត្រូវចម្រើនតាំងពីសមថៈរហូតមកដល់វិបស្សនាមានគ្រូឬមួយក៏បើសិនជាអ្នកដែលគាត់ស្ទាត់ហើយគាត់អាចសមវិបស្សនាតាមហ្នឹងអាស្រ័យលើកម្លាំងបញ្ញារបស់គាត់បាទប៉ុន្តែគ្រាន់ថាផ្នែកខាងផ្ដើមហ្នឹងយកសំណុំនៃសកសម្ភារៈហ្នឹងយកមកចែកមួយមួយដំបងវាងាយនឹងញែកអាការប្រកាន់ខ្លួនទាំងមូលឲ្យវាទៅជាមួយមួយអញ្ចឹងណាតែឥឡូវយើងមើលទៅទៀតចាំខ្ញុំបញ្យលសរុបណាអត្ថកថាគឺ commentary មានន័យថាជាកម្ពីអមបីដកដើម្បីបញ្យលសិក្ដីបន្ថែមនៅក្នុងបៃដកអ្វីដែលយើងរៀនមិញថាមិញគឺជាពពុទ្ធដីកាផ្ទាល់មានន័យថាជាពាក្យរបស់ពពុទ្ធផ្ទាល់ព្រះមានព្រះភិក្ខជាម្ចាស់លុះទ្រង់ចែកកាយានុបស្សនាដោយអំណាចនៃសម្បជញ្ញៈ4ប្រការដោយពរណីមកនេះហើយឥឡូវនេះនឹងទ្រង់ចែកដោយអំណាចមនសិការៈដោយជារបស់បដិគោលទៅបានត្រាស់ពាក្យជាអាថាបណ្ណចបរងឃើញទេជាការនិទានបន្ថែមថាបន្ទាប់ពីព្រះអង្គសម្ដែងសម្បជញ្ញៈហើយព្រោះតែមានធម៌ត្រូវសម្ដែងទៀតទៅព្រះអង្គត្រាស់ពាក្យថាបណ្ណចបរងហ្នឹងមានន័យថាពាក្យខាងមុខនៅមានទៀតឃើញគេពាក្យណែនាំហ៎ចា៎ណានេះមិនមែនធម៌ប្រតិបត្តិអីទេមកកលៈ3បន្ទាត់ហ្នឹងគ្រាន់តែជាការណែនាំរបស់អ្នករចនាគម្ពីរចា៎ប្រាប់ថាដោយសារវាមិនមែនមានតែសម្បជញ្ញៈទេវានៅមានបដិគោលទៀតអញ្ចឹងហើយបានព្រះអង្គប្រើពាក្យថាបណ្ណចបារាំងអានឹងខំពយល់ប្រាប់យើងអញ្ចឹងអ្នកកលៃនេះក៏មិនមែនពាក្យព្រះអង្គដែរក៏បីវិនិច្ឆ័យក្នុងបដិគោលមនសិការៈបពៈដោយតទៅនេះអានឹងក៏លោកប្រាប់ដែរមិនមែនពាក្យព្រះអង្គទេហ្នឹងដូចសេចក្តីផ្ដើមហ្នឹងហើយបាទអពាក្យណាដែលនឹងត្រូវពោលក្នុងពាក្យថាអិមមេវកាយ៉ាងពាក្យខាងដើមហ្នឹងជាដើមហ្នឹងជាដើមពាក្យនោះទាំងអស់បានពោលទុកហើយក្នុងកាយកតាសតិកម្មដ្ឋានក្នុងគម្ពីរវិសុទ្ធិមគ្គដោយពុទ្ធសាសនាឃើញទេពាក្យទាំងអស់នេះជាពាក្យរបស់ព្រះពុទ្ធឃោសាចារ្យហើយព្រះពុទ្ធឃោសាចារ្យហ្នឹងគឺជាអ្នករចនាគម្ពីរវិសុទ្ធិមគ្គដែលនិយាយពីសិលសមាធិបញ្ញាអញ្ចឹងលោកមិននិយាយច្រើនពេកទេនៅកន្លែងនេះពីព្រោះលោកបានរួបរងទុកហើយនៅក្នុងគម្ពីរវិសុទ្ធិមគ្គអញ្ចឹងអ្នកសិក្សាអាចទៅមើលគម្ពីរវិសុទ្ធិមគ្គទៀតបានប៉ុន្តែខ្ញុំដកមកខ្លះមិននេះយករៀបមកខ្លះអញ្ចឹងយើងរាប់ឲ្យឃើញធាតុដី20និងធាតុទឹក12នេះហៅថាអាការៈ32មិញហ្នឹងណាចា៎បាទក្នុងអាការៈ32នោះរាប់យកសសម្ភារៈបថវៃអញ្ចឹងជាធាតុដីពាក្យថាដីហ្នឹងប៉ុន្តែដីដោយសន្និមត់ទេសសម្ភារៈហ្នឹងហ្នឹងហើយមិនមែនជាបរមត្ថទេនឹងសសំភារៈអាប៉ោធាតទឹក12នេះកាលណាដែលយើងមិនរៀនយើងច្រឡំថាម៉េចច្រឡំថាគុណឪពុកច្រើនជាងគុណម្ដាយពីព្រោះគុណឪពុក20ជួនកាលថា21ទៀតផង
hay con mà đai miên tại đọp vì ở nó chà chà tha mùl là hết để cọt tha nó mau bị cọt riêng đây cọt riêng chom cả lại chạy thiệt nè nó không khuôn dương nữa vì miên thiệt đây mà thấy thiệt tức đập pi cọt tầm năng thiệt rừng rừng đứng ở bốc ấy thiệt riêu riêu nó mà đai cọt tha chân tới vui vui khai chỉ côn đâu nè nó nghe được chưa cài vô kho côn đâu lơ xích đây là o đó ai bảo cả mà âu này chăm mai ăn chăm mà mai quần chọn chieng mấy men ớt là ngay à hay bảo cả máu mai này chăm mai âu nô rót cháo bát ôi tha âu đang chọn chieng mấy viêm trâu con tai bảo quân đòi thom mà chiến mà đai miếng quần chọn chieng chọn chieng không nay thàn chè nhầm priệp tha ưu tiên tha ở bốc hay nắng mà đai tiêu hao tha bờ bộ nông miên thôi mà khnề tiêu hao tha mình miên sao lấy đôi khnề bắn đến trăm côn đôi khnề mà đái ô tô mà thích lấy miên côn tràn chiềng cứ đôi ca pu đôi ca say chảo hơn chiềng vấn đề để thăng lơ khoa khnề chơi bờ bộ nông miên sao miên sao lõ miên đây thay chiềng mình nương lõ tay mà đái nó nương ọt lõ đi chăm côn được nét tay mà đái nó ọt căn sa lợi tề ọt miên sa lợi thô ọt miên ấy chỉ mình được để mình là ó chân ở bụng nắng miên côn trở thành chuyện vấn đề bà sân chỉ mà đái nè miên sa lợi mà đái nó là ó ở bụng nó đa là phật là si chân đó mà đái miên sa mà đái miên côn trở thành chuyện này tay bà miên sa đôi khnề miên này là ó đôi khnề nơi tầm đại lợi ban chỉ than chẳng dừng hoặc bị tổ hà non đầy cám sầm láp ở bốc nâng sầm láp mà đài sầm láp từng pi nằng còn tay lục lăng chạy đài bờ ở bốc nâng mà đài ọt sao đôi khné hay sầm láp tiền pi tô để oi tơ hà non đầy cám cứ tô để sầm láp mà đài nè oi phò tô sầm láp bốc nâng ở bàn oi phò phù việt tịch chiềng về xe ở chiền à mấy ban tô mà đái nó thở ói tô nó rút tham mau pin mà đái cuốn thuần chiền giờ đấy là ngày bờ sầm lấp tiếng pí con tay ở phúc miền sơn mà đái ớt sơn chẳng tô đây sầm lấp ở phúc nẹo ở chuyện nó rụ mình pru miền sơn nhé hãy bờ mà đái miền sơn ở phúc ớt sơn có tô sầm lấp mà đái nó chỉ nẹo ói hả bờ tiếng pí chỉ nẹo miền sơn đôi khné có tô sầm lấp mà đái nó nẹo ôi khó này chẳng sợ rộp màu vĩnh nè nè cun khôn chán chiếc đăng này mẹ nè tụi nhóm này ở toàn biên xịt bù hình tích đi bà đo ngay đi nó lo chè đi cơ tập bọc dưỡng hủy khôn chán à bọn cua hay ở quay đây bọc mình dồn mình đây là bọc mình ai dồn bàn to là sao đây là ba proca miền ở đâu có pro mình đại dồn proca miền tây co mình đại dồn proca sầm ra co mình dồn đại mình dồn thế nè bầm bao côn ăn dồn tiệt nè ngàn năng ai bao tự đọc cô chân dân nếu chăm đọc bịa mùi mùi dồn mà đại dân sản nó có hai chai chụp bụi nên cả riêng nó không rút có bàn riêng này nên là rút bỏ ra mặt chẳng dân mình cua cọp bay để dây thá côn nổ bốc tràn chiêng pro thiệt đầy nâng tràn chiêng côn mà đại tịch chiêng pro thiệt tịch tịch chiêng tam chẳng này pro bậc chặt chiếc côn này tu rút bật thô khám yên côn này pro côn nổ bốc mà đại cứ pro bởi hiệt thô à rùm hiệt tố miên ấy, miên mê tá Cà rô ná mụ tị tá hay nâng ô bê ô bê khá ô bê khá này bị cạt một chất nâng nâng à, thô tầng ngón nó cạt một chất đó miên cạt môi rùm nè rùm chỉ thiết mình đẳng hiểu lấy chỉ thôi mà đã dân dây thạ côn trời cao phục mà đài nè
ខ្ញុំថាមិនមែនត្រូវការឪពុកម្ដាយទេគឺត្រូវការព្រំវិហារធម៌ទេបើឪពុកម្ដាយកើតមកបោះបង់ចោលអត់មានព្រំវិហារវាយធ្វើបាបត្រូវការទេអត់ទេប៉ុន្តែរូបកាយជាឪពុកម្ដាយដែរហ្នឹងចាប៉ុន្តែវាអត់មានព្រំវិហារហើយវាគ្មានស្អីជាជំរកតិចរបស់កូនទេមែនទេចឹងដល់យើងរៀនបាន clear ជួនកាលយើងគ្រាន់តែស្ដាប់តាមប្រព័ន្ធអីទោះបីលោកសំដែងច្រើនមិនក៏ដោយដល់ពេលយើងអត់ចែកឲ្យច្បាស់ចឹងទៅវាអាពាកយើងលឺនឹងវាច្រើននៅតែគុណម៉ែប្រមាណគុណឪប្រមាណឥឡូវស្អីជាគុណសក់នឹងមានស្អីគុណរោមនឹងមានស្អីគុណអត់ទេអត់មានកញ្ចក់ហ្នឹងហើយកញ្ចក់ហ្នឹងគាត់កាត់ចោលដល់រហូតដាច់កញ្ចក់អស់អស់គុណហ៎ចាមែនទេឧទាហរណ៍ថាមនុស្សដាច់ដៃទាំងពីរដាច់ជើងទាំងពីរហើយជាឪពុកយើងប៉ុន្តែអស់កញ្ចក់អលីងអស់គុណអញ្ចឹងអស់គុណណាគុណនោះសល់តាមហានបើដាច់ដៃដាច់ជើងអស់ឧទាហរណ៍អស់កញ្ចក់អស់ចង់ចាស់បន្តិចគាត់បាក់ថ្មីអស់ទៀតហើយអស់ថ្មីអលីងអស់គុណខ្លះទៀតអញ្ចឹងបើគាត់កាត់សក់ទៀតក៏ហ្នឹងបើកោសក់អស់ទៀតអស់ទៀតហើយអញ្ចឹងបានថាការលឺតគ្នានឹងធ្វើឲ្យយើងយល់ខុសច្រើនណាអញ្ចឹងនៅក្នុងធាតដី20ហ្នឹងចែកជា4ក្រុមគឺពួកតច្ចៈតច្ចៈពួកតច្ចៈហ្នឹងពួកស្បែកក្រុមស្បែកអញ្ចឹងមានកេសាសក់លោមេរោមអ្នកខាកញ្ចក់តន្តាថ្មិញតច្ចោស្បែកហើយពួកវកៈនេះពួកវាវនេះវកៈបញ្ចកៈមានបញ្ចកៈទៀតបញ្ចកៈមានក្រុម5ទៀតហ្នឹងមានមង្សាំងសាច់នហារុសសៃអត្ថិឆ្អឹងអត្ថិមិញចឹងគួរក្នុងឆ្អឹងវាក់កាំងយើងដាក់អត្ថិក៏បានអត្ថិក៏បានបណ្ណ័យខុសគ្នាបន្តិចអត្ថិគឺឆ្អឹងទាំងឡាយយើងសំដៅឆ្អឹងច្រើនបើអត្ថិតទេគឺយើងនិយាយតែឆ្អឹងអត់សំដៅច្រើនទេហ្នឹងហើយ singular plural ហើយពីពួកទៀតហ្នឹងគឺពួកបាទវកាំងនឹងវាអឺនឹងតម្រងបាសាវៈសន្តោសនឹងនឹងតម្រងនោមហើយពួកបព្ផាសបញ្ញកៈនឹងមានហតយ៉ាងបេះដូងយកកណាំងថ្លើមអានយកនោមចេះថាខ្មែរអូអានេះយកនោមណាចោលនោមអានអានខ្មែរអានយកនោមខ្ញុំនិយាយអញ្ចឹងខ្ញុំថាអាចយកនោមចំណាំមុនហើយកិឡោមកាំងវាវបហកាំងក្រពះបព្ផាសាំងសួតអន្តាំងពវៀនធំអន្តគុណាំងពវៀនតូចឧតរិយังអាហារថ្មីករិសាំងអាហារចាស់មត្ថលង្កាំងហ្នឹងហើយខួរក្នុងក្បាលចឹងមានខួរក្នុងឆ្អឹងហើយនឹងខួរក្នុងក្បាលបព្ផាសៈឬក៏បព្ផាសੰបញ្ចកៈទៀតបព្ផាសៈអូកាលណាគេសរសេរភ្ជាប់ទៀតគេទៅដោះវិផតវាចេញហ្នឹងហើយដូចពាក្យថារាជាណាឧទាហរណ៍រាជាអញ្ចឹងណាពាក្យថារាជារាជាហ្នឹងរីព្រះរាជាហើយចាហ្នឹងហើយប៉ុន្តែបើគេមានពាក្យកុមារមួយទៀតគេអត់ហៅរាជាកុមារទេរាជៈកុមារអូឃើញទេចាត្រូវកាត់ស្អាហ្នឹងចោលនៅពេលដែលយើងយកទៅពិចារណាបើយើងពិបាកក្នុងពាក្យបាលីក៏យើងអាចគិតទៅភាសាខ្មែរក៏បានដែរក្នុងរបស់ទាំងអស់ហ្នឹងណាតាំងពីកញ្ចក់សក់កញ្ចក់ស្បែកសៃអីហ្នឹងណាឲ្យឃើញថាសំណុំនៃរូបរាងកាយហ្នឹងវាផ្គុំដោយរបស់ទាំងអស់ហ្នឹងដែលរយយើងគ្មានឥឡូវទៅធាតទឹកសសម្ភារៈអបោធាតទឹកនឹងចែកចេញជា2គឺពួកមេតៈឆកៈពាក្យដើមមេតោមែនទេមេតោប៉ុន្តែកាលណាយើងភ្ជាប់គឺត្រូវដោះវិផត់ចេញពួកមេតៈឆកៈហើយនឹងពួកមុតៈឆកៈបត្តੰទឹកប្រមាត់សេមហាំងស្លេះពពោខ្ទុលោហិតੰឈាមសេតោញើមេតោខ្លាញ់ខាប់អសោទឹកភ្នែកវៈសាខ្លាញ់រាវខេឡោទឹកមាត់សង្ឃេនិកាទឹកសំបោ
លសិកាទឹករមិលមុតតាំងទឹកម៉ូតឃើញទេចុងក្រោយអត់ដាក់មុតតន្តិទេដាក់មុតតាំងចាឥឡូវខ្ញុំទាញជាប្រយោជន៍នៃការពិចារណានៅការបំបែកនៅធាតទាំងអស់ហ្នឹងតែហេតុអីបានព្រះអង្គឲ្យយើងពិចារណាអញ្ចឹងពីព្រោះជាធម្មតាយើងជាប់ខ្លាំងណាស់យើងព្រួយខ្លាំងណាស់ជាមួយនឹងរូបរាងកាយរបស់យើងហ្នឹងហើយព្រួយខ្លាំងអេព្រួយខ្លាចយើងនឹងចេះខ្លាចមិនបានចុះហើយមិនមែនខ្លាចព្រួយតែសម្រាប់រូបរាងកាយនឹងទេព្រួយរាងកាយខាងក្រៅយើងទៀតរាងកាយខាងក្រៅយើងគឺរាងកាយដែលយើងស្រឡាញ់កូនយើងចៅយើងប្តីយើងបើថាមនុស្សមិត្តភក្តិមិត្តភក្តិយើងឲ្យថា relate ជាមួយយើងឲ្យថាសេចក្តីចោលជាពាក្យរបស់យើងរបស់យើងទាំងអស់មួយណាមានបញ្ហាក៏យើងមានបញ្ហាដែរចា៎មែនទេចា៎ណាដំបូងថាកាយឯកាយាក្នុងកាយណាកាយខាងក្នុងអញ្ចឹងបើកាយខាងក្នុងមានបញ្ហាតែងតែព្រួយព្រួយឯងព្រួយហ្នឹងហើយមកពីយើងចេះគិតថាកាយអញរូបអញកាយអញរបស់អញចា៎ហ្នឹងហើយអត់ដល់ខាងក្រៅយើងកូនយើងប្តីយើងជួនកាលអ្នកខ្លះឈឺខ្លួនឯងចិត្តស្លាប់ហើយប៉ិនណាអូយខ្ញុំស្លាប់អីតែព្រួយខ្លាចខ្ញុំអស់ពីខ្ញុំទៅខ្លាចគេអញ្ចឹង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 មែនទេចាខ្ញុំលឺអញ្ចឹងច្រើនណាស់ហ្នឹងហើយថាគាត់ហ្នឹងវាមិនអីមិនទេប៉ុន្តែនោះអស់ពីខ្ញុំទៅមិនដឹងកូនម៉េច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 អាហ្នឹងព្រួយរបស់មនុស្សមុនស្លាប់តាចាស្លាប់ហើយម៉េចដែរមើលពុកខ្ញុំដើរខ្វល់មួយខ្ញុំអីតិចយើងចូលចិត្តតែគិតព្រួយមុនរឿងដែលកើតឡើងមែនទេហ្នឹងហើយជួនកាលរឿងដែលនឹងកើតឡើងនោះវាមិនដូចការព្រួយមុនទេដូចថ្ងៃនេះខ្ញុំបើកវគ្គបរិញ្ញាក្មេងៗព្រឹកមិញណាខ្ញុំដេកសម័យមកយប់ឯងបរិញ្ញាក្មេងឡ្មិចទេអញ្ញាចាគិតមកយប់ឯងសួរគាត់និយាយឡ្មិចនិយាយស្ដាប់គ្នាមិនកើតមានអីព្រឹកមិញសុបាយដែរតាគួយឈាមហ្នឹងហើយខ្ញុំគិតថាលវាមដូចក្ដាមណាខ្ញុំគិតណាប៉ុន្តែអត់អីណាអត់អី very cute ណាហ្នឹងហើយមានអីល្អតាអាសិទូចថាបងមានស្កលគ្រប់ទុកចែកហ្នឹងហើយអីអីគេមកដល់ដំបងគេសួររកអីគេពីអ្នកដំបងមកដំបងគេថាណាកន្លែងអង្គុយស្ដាប់គ្រូហើយចុះបន្ទាប់ពីរៀនហោមានស្នាក់អត់មានទឹកឲ្យគេផឹកហ៎ផ្លេចរឿងក្មេងក្មេងចូលចិត្តហ្នឹងហើយមានរឿងមួយនៅក្នុងដើមបញ្ញត្តិកឋិនអនុញ្ញាតកឋិនណានិយាយពីបុតបោះស្ដាច់នឹងមាន30អង្គអញ្ចឹងយើងដឹងហើយមិនបានបុតស្ដាច់មានច្រើនពុនច្រើនណែឃើញអ្នកណាគេបង្អាប់ដាច់សៀអនុមាន16ខ្ញុំមិនមែនគមត្រួតទេតិចទេបើហ្នឹងស្ដាច់ពីដើមច្រើនអញ្ចឹងតែក្នុងតលហីកោនៅប្រាសាទនាង12ហ្នឹងខ្ញុំមកពលានជួរតម្រែងហ្នឹងណានាង12សំហេសីស្ដាច់សម្រាប់នំម្នាងហ្នឹងតែមិនមែនអញ្ចឹងខ្ញុំគមត្រួតទេណាអានេះគាត់ថារឿងវាមានអញ្ចឹងខៃលោតិចទៀតទៅក្មេងក្មេងស្ដាប់ថាពូរាប់រយរាប់ពាន់ឆ្នាំទៅអស់ស្ដាច់ហ៎ហើយដល់ពេលស្ដាប់ឮថាអូប្របាត់អាននៅដែនកោសលហ្នឹងមានបុតស្ដាច់ដល់ទៅ30អង្គឬស្ដាច់អីក៏កូនច្រើនម៉េះថាមកពីប្រពន្ធច្រើនណែឥឡូវយើងអត់សូវឆ្ងល់ទេពីព្រោះនៅមានស្ដាច់ពន់ច្រើនខ្លះដែរនៅក្នុងរឿងចិនអីច្រើនដែរតែបើព្រះអង្គយើងគាត់ទៅស្នំ 16,000 ព្រះអង្គយើងមុនរបស់អង្គយើងហ្នឹងដាក់តែ 16,000 ជាប់ទៀតសម័យអត់ចេញមក 16,000 ណែគេតំណាងមកស្រុកមួយមកស្រុកមួយរើសគេហៅថាតំណាងនារីល្អមកស្រុកមួយមកស្រុកមួយរើសមកថ្វាយស្ដេចណែគេរើសរាល់រដូវហ្នឹងឯងដល់រដូវពេលប្រគំនខត្តរឹកអីជុំមកអត់អស់ស្គាល់មកអត់អស់នឹងស្គាល់មកអស់ហ្នឹងអញ្ចឹងឯងបានគេដណ្ដើមធ្វើស្ដាច់ណាស់ហ្នឹងឯង
ន្តែសួរតែព្រះអង្គអ្នកចង់អញ្ចឹងហីថាអត់ទេវាទម្លាប់អញ្ចឹងតែឡើងស្ដេចគេឲ្យអញ្ចឹងហើយអាការរៀបចំទាំងអស់ហ្នឹងបីដាអ្នកធ្វើឲ្យទាំងអស់មានប្រាសាទសម្រាប់ដៅភ្លៀងព្រះអង្គមានចង់ជាប់អញ្ចឹងណាប៉ុន្តែវាអត់តន់រោផ្លូវអីឃើញព្រះអង្គបានឈានតាំងពីក្មេងនោះណាធ្លាប់ញាប់ញាំងបឋមឈានឲ្យកើតឡើងតាំងពីអាយុប្រហែលឆ្នាំនោះ7ឆ្នាំនោះណាព្រះអង្គចង់តែទៅបាត់ហ្នឹងប៉ុន្តែបិតាចិត្តសួរគេសួរឯងសួរព្រាមសួរហោរាថាធ្វើម៉េចកុំឲ្យកូនអញទៅបួសធ្វើម៉េចកុំឲ្យកូនអញទៅបួសអញ្ចឹងមានធ្វើម៉េចមានឲ្យសុបាយទៅចាហ្នឹងហើយអញ្ចឹងអង្គរៈរបស់ព្រះអង្គសិស្សស្រីស្រីទាំងអស់សិស្សតស្រីស្រីក្មេងក្មេងអត់មានអង្គរៈប្រុសមួយទេព្រះអង្គមានតែឆានាមាតមួយតោងកតុយសេះហ្នឹងចាក្រៅពីហ្នឹងសិស្សតស្រីទាំងអស់ស្រីស្រីទាំងអស់ហ្នឹងហើយទាំងអ្នកតន្ត្រីទាំងអ្នកចម្រៀងទាំងអ្នកលបាំព្រោះបិតាគិតថាបើសិនជាឲ្យមានប្រុសមកដែរលោកថាស្រីស្រីដែលនៅនឹងវាមានលោភតាក់ទងគ្នាអីទៅវាខឹងព្រះអង្គធ្វើបាបព្រះអង្គអីចឹងចឹងឲ្យស្រីទាំងអស់ទៅមកសាហាវណាខ្ញុំសម័យចេញណាតែព្រះអង្គថាពាក្យថាចំណងណាសត្វប្រជាទូចតែអាចជាប់ជាមួយនឹងវោសំបីវោពីងពីងតែចំណងវោពីងពីងហ្នឹងជាចំណងមមឬក៏ចំណងធូវធូមកចងវាជាប់ចាត់ជាមមហើយចំណងព្រាត់ចំណងពួរតែចងតម្រៃអត់ជាប់តម្រៃរើដាច់តែចំណងពួរហ្នឹងជាចំណងមមឬក៏ចំណងធូចំណងធូជាធូទេព្រោះវាដាច់បើចងជាប់បានមមណែសំខាន់រើរួចអត់អញ្ចឹងណាទៅខ្ញុំជាប់ឡើយទេសារភាពអឺនេះកន្លែងដែលថាកូនស្ដាច់30ហ្នឹងគេប្របួលគ្នាទៅដើរលេងព្រៃប៉ុន្តែម្នាក់គេមានគូស្នេហ៍របស់គេប៉ុន្តែមានម្នាក់អត់មានដល់អត់មានបងបងហ្នឹងក៏ទៅជួលស្រីនារីរ៉ូស៊ីផ្លូវភេទហៅថាស្រីផ្កាមាសឲ្យទៅដើរលេងដែរទៅដល់ដើរលេងក្នុងព្រៃហ្នឹងក៏គេចែកគ្នាទៅម្ដុំគេសប្បាយរៀងខ្លួនអញ្ចឹងទៅកូនស្ដាច់ដែលជួលស្រីរ៉ូស៊ីហ្នឹងមកហ្នឹងលងលក់ទៅនាងហ្នឹងក៏យកអលង្ការរបស់ស្ដាច់រត់អស់រត់បាត់ដល់រត់ទៅរត់កាត់កន្លែងព្រះអង្គទៅបានត្រាស់កាន់ហ្នឹងព្រះអង្គគង់នៅក្រោមដើមឈើមួយហ្នឹងឃើញស្រីហ្នឹងរត់តាំងឃើញខាងមុខព្រះអង្គហ្នឹងព្រះអង្គឃើញដែរបានមកសទុះពួកកូនស្ដាច់ដេញតាមមកដល់ដេញតាមមកតាមផ្លូវអញ្ចឹងមកតាមផ្លូវព្រះអង្គនៅក្រោមដើមឈើមួយអញ្ចឹងគង់នៅហ្នឹងហើយស្រីនោះរត់ទៅបាត់ហើយបានមកក្រុមទៀតរត់មកដល់សួរព្រះអង្គសាមណៈមានឃើញស្រីម្នាក់រត់តាមនឹងអត់បានសំណួរព្រះអង្គហ្នឹងគួរចាប់រត់មែនទេព្រះអង្គថាតើអ្នកទាំងឡាយគួរនៅវង្វេងរត់រកស្ត្រីហ្នឹងឬក៏គួរតែរកខ្លួនឯងវិញវាឆ្ងល់អត់ដែលលឺណាប់និយាយពាក្យហ្នឹងណាអញ្ចឹងទៅឆ្ងល់ពាក្យហ្នឹងមានន័យថាម៉េចបើចង់យល់គួយមកព្រះអង្គឲ្យរកខ្លួនឯងតើអ្នករកខ្លួនឯងឃើញអត់តាំងពីចុងសក់ដល់បាតជើងអ្នករកខ្លួនឯងឃើញអត់អ្នកចង្អុលឲ្យចំមើលត្រង់ណាជាខ្លួនឯងណែបានព្រះអង្គសម្ដែងពីរឿងហ្នឹងតាំងពីសក់រោមកញ្ចក់អីរហូតមកហ្នឹងនេះសក់រោមកញ្ចក់ធ្មេញស្បែកតើខ្លួនយើងនៅត្រង់បំណែកណាមួយនៃរាងកាយនៅត្រង់សក់ឬអត់ទេមែនទេខ្លួនយើងនៅត្រង់រោមឬមែនទេខ្លួនយើងនៅកញ្ចក់អត់ទាំងអស់ឃើញទេរោហើយឆៃឆេមកនៅក្នុងខ្លួនទាំងអស់រស់ខ្លួនឯងអត់ឃើញដល់រកខ្លួនឯងអត់ឃើញទៅវាល្វឹងល្វើយនឹងជាស្អីលែងចង់ទៅតាមនារីហ្នឹងអង្គុយស្ដាប់មែនតែនចុងក្រោយព្រះអង្គប្រកាសសច្ចធម៌ទៅក៏សម្រេចជាអរិយបុគ្គលអស់ទៅប៉ុន្តែមិនទាន់បានជាព្រះអរហន្តទេនឹងប្រហែលជាង10ឆ្នាំក្រោយនៅក្នុងមជ្ឈិមពោធិកាលពួកភិក្ខុ30អង្គហ្នឹងកັບត្រាស់ដឹងដំបូងអត់ទាន់មានកឋិនទេណា4 10ឆ្នាំដំបូងហ្នឹងអត់ទាន់មានកឋិនទេពីខោនឹងក៏នឹករលឹកព្រះអង្គថាយើងបានជួបព្រះអង្គតែមួយគ្រានោះហើយយើងក៏បែកពីព្រះអង្គមកយូរហើយ
រៀនប្រកម្មដ្ឋានលមុំហ្នឹងក៏ទៅបដិបត្តិក្នុងព្រះអត់មានបានសម្រាប់អីថែមទៀតទេក៏នឹកលឹកឃើញព្រះអង្គចង់ទៅកលព្រះអង្គប៉ុន្តែទៅតាមផ្លូវមានឡានមានអីចេះដើរដល់ដើរទៅភ្លៀងបបិចបបាច់វាត្រូវយកជីវោយកអីទៅទាំងអស់គ្រឿងប្រដាប់អ្នកបួសហ្នឹងណាស្ពេទៅតាមខ្លួនទាំងអស់ចឹងទៅវាត្រូវភ្លៀងផងអីផងហើយដល់រដូវវស្សាចូលវស្សាក៏ចាំវស្សានៅកូនអារាមតាមផ្លូវអត់បានមកតាន់ទេដល់ចេញវស្សាបានមកទៀតដល់មកទៀតទៅទឹកបបិចបបាច់តាមផ្លូវអីចឹងទៅបានព្រះអង្គអនុញ្ញាតគាត់ហ្នឹងហើយសួរអីចឹងទៅបានព្រះអង្គក៏ទ្រង់ព្រះតម្រេះថាបើតថាគតអនុញ្ញាតកថាតាំងពីមុនវិខទាំងអស់នេះមិនលំបាកស្ពាយត្រៃជីវមកទាំងអស់បរិខាមកទាំងអស់ចឹងឯងអាចទុកនៅកន្លែងខ្លះហើយដើរមកវាស្រាលហ្នឹងហើយចឹងទៅក៏ព្រះអង្គអនុញ្ញាតកថាពីនឹងមកហើយសម្ដែងធម៌ដល់វិខទាំងអស់ហ្នឹងវិខទាំងអស់ហ្នឹងក៏បានសម្រេចព្រះអរហន្តពេលហ្នឹងយ៉ាងប្រវត្តិប៉ុន្តែអ្វីដែលខ្ញុំចង់រំលឹកហ្នឹងគឺរឿងហ្នឹងពីរស់ថងថាម្នាក់ម្នាក់រត់រោនៅនេះរត់រោនៅនោះតែអត់មានពេលរត់រោខ្លួនឯងហ្នឹងហើយអញ្ចឹងអាការៈ32នេះគឺជាការបង្រៀនឲ្យរោខ្លួនឯងមនុស្សយើងខឹងច្រើនតោមនោះច្រើនព្រោះតែខ្លួនឯងព្រោះតែតូចចិត្តនឹងខ្លួនឯងខ្លួនឯងវិញអញ្ចេះខ្លួនឯងវិញអញ្ចោះព្រៀបផ្ទឹមនឹងអ្នកដតេអញ្ចេះអញ្ចោះអញ្ចេះអញ្ចោះអញ្ចឹងសួរថាស្អីជាខ្លួនឯងបើវាអត់មានផងណាមែនទេរោមើលរោខ្លួនឯងមើលអត់នៅដៃហ្នឹងហើយមួយទៀតនៅក្នុងរឿងព្រះនេកសេនព្រះនេកសេនហ្នឹងក្រោយពីប្រពុតប្រែតពានទៅ500ឆ្នាំហើយប៉ុន្តែជាព្រះរហន្តដែរមានស្ដេចម្ដងនេះឈ្មោះស្ដេចក្រុងមីលិនបកែសួរភញាច់បកែសួរផ្ទន់គេមិនអាចណាដោះស្រាយបានទេសំបីព្រះរហន្តផ្សេងផ្សេងហ្នឹងក៏ឆ្លើយបានដល់3សំណួរហ្នឹងសួរផ្ទន់ទៀតដល់អញ្ចឹងទៅព្រះរហន្តទាំងឡាយលោកមើលថាអត់មានណាអាចទប់ទល់ជាមួយនឹងស្ដេចនេះបានទេក៏ទៅយាងទេវបុត្រពីឋានតាដុសិតមកលោកនៅឋានដុសិតតាកាលនោះព្រោះកាលហ្នឹងធ្វើបុណ្យរួមគ្នាស្ដេចក្រុងមិលិនហ្នឹងកាលពីជាតិមុនជាមនុស្សបួសជាសាមណេរហើយទេវបុត្រហ្នឹងពីជាតិមុនបួសដែរតែជាភិក្ខុគ្រូរបស់សាមណេរហ្នឹងអញ្ចឹងណាចាហ្នឹងហើយអញ្ចឹងលោកមើលតាំងពីឧបនិស្ស័យផងណាអាចទូនមានបានបើអត់មានឧបនិស្ស័យជាមួយទេទូនមានអត់បានទេអញ្ចឹងពាក្យថាឧបនិស្ស័យនៃអំពើហើយនិងឧបនិស្ស័យនៃការធ្លាប់រួមរស់ហ្នឹងណាដល់អញ្ចឹងក៏ចុះមកនិយាយរឿងឆានតិចណាកុំអោយអប់សក់ហ្នឹងហើយចុះមកកើតឯណាមកើតកើតចំតកូលព្រាមអ្នកអត់ជ្រះថ្លានឹងពុទ្ធសាសនាសោះប៉ុន្តែក្នុងកាលនោះមានប្រធេរមួយអង្គនឹងអត់បានខ្វល់ខ្វាយរឿងហ្នឹងអញ្ចឹងណាដល់អត់បានខ្វល់ខ្វាយរឿងហ្នឹងសង់ដាក់តនកម្មឲ្យទៅនំម្នាក់នឹងមកបួសឲ្យបានណាកើតបិណ្ឌបាទតាំងពីចុះចាប់បដិសន្ធិមករហូតដល់កើតបាន7ឆ្នាំទៀតអត់ដែរបានបាយមកគ្រាប់ឯងទៅឈោមមកផ្ទះមកវិញទៅឈោមមកផ្ទះមកវិញអត់បានបាយរហូតដល់ថ្ងៃមួយព្រាមនឹងអត់នៅអ្នកម្ដើនៅអ្នកម្ដើនអាណិតលោកពេកឈោមហ្នឹងឯង7ឆ្នាំហ្នឹងហើយឈោមដែរបានអីលោកគាត់ថាលោកម្ចាស់អើយកណាអាណិតលោកម្ចាស់ណាកុំមកទៀតអីគេមិនដាក់ទេណែលោកម្ចាស់មុនទៅកន្លែងផ្សេងទៅអញ្ចឹងលោកដើរមកវិញទៅដើរមកវិញព្រាមនឹងដើរចូលមកផ្ទះលោកអញ្ញឹមដល់អញ្ញឹមព្រាមនឹងសួរថាណែលោកម្ចាស់បានអីមែនបើបានខ្លះហើយគាត់គិតថាបែបពីណាលួចដាក់បាតហើយដល់រត់ទៅបើកបាតមើលអត់ទេទៅទេលោកនេះនិយាយកុហកហើយចូលឲ្យថាបានស្អីគឺស្មានថាបានមានថាបានបាយឯណាគឺបានគេនិយាយរួមមួយម៉ាត់ហ្នឹងណាម៉ានឆ្នាំបានពាកប៉ុណ្ណឹងមកប្រហែលឆ្នាំអាត្មាមានដែរណានិយាយរួមលោកជាព្រះរហន្តលោកមានខ្មាស់អីលោកលោកមានជឿចិត្តអីលោកប៉ុនដល់តែអញ្ចឹងព្រាមនឹងជ្រះថ្លាបដោយឃើញទេចាអីលោកនេះអត់បានហើយអញអត់ដាក់7ឆ្នាំហើយអត់គិតអាក្រក់រឿងអញទៀតហើយខណៈគេនិយាយរួមបន្តិចថាបានដែរណាក៏ជាថ្លាមុនទៅដាក់បាតទៅហ្នឹងហើយមិនត្រឹមតែប៉ុណ្្នឹងសាកូនទូច
អាយុ7ឆ្នាំហ្នឹងក៏ឲ្យបួសក្នុងសំណាក់លោកទៅណាក្រោយឡកមកក៏ចម្រើនធរទៅក៏បានសម្រេចព្រះរហន្តទៅនេះបានមកពុកដោះស្រាយវាតៈស្ដេចក្រុងមីលិនហ្នឹងណាដើម្បីគោរពព្រះសង្ឃហ្នឹងស្ដេចហ្នឹងក៏ទៅរកព្រះសង្ឃដែរឮល្បីថាមានមួយអង្គក្មេងហ្នឹងប៉កែអីអញ្ចឹងទៅដំបងដូចក្លាហានណាស់អញ្ចឹងដល់ទៅកាលនោះភិក្ខុ 80,000 អង្គគង់ខាងមុខលោក 40,000 អង្គគង់ខាងក្រោយលោក 40,000 អង្គលោកដូចស្ដេចធំនៅកណ្ដាលអញ្ចឹងស្ដេចទៅដោយពលសេនាដែរប៉ុន្តែដល់ចិត្តនោះដូចវាមានចិត្តអីអត់ហ៊ាននាំពលទៅដូចអញើតដូចខ្លាចចាញ់ច្រាប់ឃើញគឺបនិស័យធ្លាប់ជាសិស្សហ៎ចាឃើញទេធ្លាប់តែមានសិទ្ធិមានអំណាចពីណាក៏ចាញ់ដល់ទៅជួបលោកដូចមានអីមិនអោយប្រើអំណាចទៅលើលោកកើតឃើញទេដូចចិត្តធ្លាប់ខ្លាចហ្នឹងហើយជីកតទៅដល់ប៉ុនដល់ហ្នឹងឃើញវិខសង់ច្រើនអញ្ចឹងមកក៏ដូចមានភាពញញើតចុះពីរត់ហ្នឹងដើរហ្នឹងហើយដើរចូលទៅលោកថាដូចអាដេញដើរមើលឆ្វេងស្ដាំអញ្ចឹងទៅស្រុតទៅលោករួញដូចអាដេញកដោឃើញឆ្មាអញ្ចឹងធ្លាប់តផ្ចាញ់គេធ្លាប់តស្អីស្អីអញ្ចឹងណាអញ្ចឹងបានថាមនុស្សយើងឆ្លាតយ៉ាងម៉េចក៏ដោយមិនមែនចេះតែនិយាយគេបានទេបើគេអត់មានឧបនេះសាយហ្នឹងតែស្ដេចហ្នឹងខ្លាំងយ៉ាងណាក៏ដោយតទៅប៉ះជាមួយភិក្ខុដែលធ្លាប់ជាគ្រូពីមុនឃើញទេពីមុនចេះភិក្ខុហ្នឹងប្រើសាមណេរហ្នឹងឲ្យបោះសម្រាមបោះសម្រាមយកទៅអីចឹងប៉ុនដំបងឡើយដូចរៀងខ្ជិលផងអីផងណាតែជាតិមុនណាជាតិមុនណាប៉ុន្តែពេលយកទៅចាក់ចោលក្បែរទឹកហ្នឹងឃើញទឹករលកហ្នឹងទៅគិតថាអាហ្នឹងជាបុណ្យកុសលរបស់យើងតាំងចិត្តថាកាត់ជាតិណាណាឲ្យមានបញ្ញាដូចទឹករលកចឹងដោយអំណាចតែយើងបោះសម្អាតទីធ្លាទាំងអស់ហ្នឹងតោះពីខុសហ្នឹងឃើញសាមណេរដើរទៅមុខសពូនដល់មកវិញមុខអញ្ញឹមក៏សួរថាសាមណេរឯងសប្បាយចិត្តអីសប្បាយចិត្តព្រោះអីព្រោះខ្ញុំបានធ្វើសេចក្តីល្អហើយមិនទៀតហើយខ្ញុំក៏ប្រាថ្នាថាជាតិណាណាឲ្យមានបញ្ញាដូចទឹកកលោកលោកក៏គិតថាណែសាមណេរធ្វើបន់ព្រោះអញប្រើណាតើអញប្រើអត់បានធ្វើទេដូច្នេះអញក៏ជាចំណែកមួយដែរហ្នឹងហើយហើយបានលោកថាបើកើតជាតិណាណាសាមណេរនេះមានបញ្ញាដូចទឹករលកសូមឲ្យយើងមានបញ្ញាប្រតិពលដូចច្រាំងដែលទប់បានខ្លាំងជាងទឹករលកហ្នឹងហើយលោកទៅមកដល់ច្រាំងភឹងទៅវិញមិនអញ្ចឹងហ្នឹងហើយនេះចូលមកដល់មេរៀននេះមិនមេរៀនហ្នឹងមិនរឿងហ្នឹងក្រៅមេរៀនទេកណ្ដាលមកដល់ភ្លាមហ្នឹងហើយប្រស្រ័យតាក់ទងគ្នាហើយមានសំណួរច្រើនទៀតខាងដើមខ្ញុំ skip ណាប៉ុន្តែដល់កន្លែងនេះក្លឹកសួរឈ្មោះលោកលោកម្ចាស់ពនាមអីហើយលោកក៏បានអត្ថាធិប្បាយនាមលោកអ្នកស្រុកហៅលោកថាសេនអ្នកកសេនអីចឹងណាប៉ុន្តែអ្នកកសេនមិននៅក្នុងរូបនេះទេហើយរូបនេះក៏មិនមែនអ្នកកសេនដែរលោកថាអញ្ចឹងណាហ្នឹងហើយអ្នកស្រុកគេហៅអញ្ចឹងក៏ប៉ុន្តែមែនតើអ្នកកសែនអត់នៅក្នុងរូបរាងកាយនេះទេហើយរូបរាងកាយនេះក៏មិនមែនអ្នកកសែនដែរស្ដេចអត់យល់ព្រោះស្ដេចផ្ទះដៃផាំងថាអញឈ្នះហើយអញឈ្នះហើយជួចាំជួចាំលោកនេះនិយាយកុហកមិញឆ្លើយថាខ្លួនឯងឈ្មោះអ្នកកសែនប៉ុនចុះឡើងចុះឡើងថាអ្នកកសែនមិននៅក្នុងហ្នឹងឬក៏រាងកាយហ្នឹងមិនមែនជាអ្នកកសែនហើយបានប្រធារៈហ្នឹងលោកនៅស្ងៀមបន្តិចលោកញញឹមហើយលោកថាំងទំនងជាព្រះរាជាយាងមកនឹងដោយប្របាទផ្ទាល់ហើយជន់ដីទៅវាក្តៅទៅវាក្តៅដល់ប្រតិទៅសំដីលឺៗអញ្ចឹងហើយបានស្ដេចនឹងថាទេកណាជីករត់មកតារត់រាជរត់ណាចាអញ្ចឹងរាជរត់ហ្នឹងវាមិនមានអញ្ចឹងណាមានកម្មមានអីអញ្ចឹងទៅវាមានទូកវាមានអីចឹងមកហើយវាមានទូកទៅមាននឹមមានអីចឹងណាមានត្រង់មានអីវាចេះមកណាមានកម្មមានខ្សែទៀមអីចឹងទៅមានចន្ទោលជាដូចឯងឈូសអីបន្តិចមិនអីណា
ដូចដៃកងទៀតបាទសន្និមត់ចាតែហ្នឹងហើយរាជរដ្ឋរបស់ស្ដេចពីមុនគាត់ថាវាមានក្បាច់មានអីណាអឹមស្ដេចថាយើងមកហ្នឹងមកជិះរាជរដ្ឋតាទៅមិនចុះដើរមិនហ្នឹងហើយដល់អញ្ចឹងទៅព្រះថេរៈហ្នឹងលោកថាឥឡូវសូមប្រសងគ្រប់អង្គទាំងពលសេនារបស់ស្ដេចផងជួយចាំអាត្មាមិញព្រះរាជាថាមកដល់ជិះរាជរដ្ឋឥឡូវអាត្មាសូមសួរថាតើត្រង់ណាដែលហៅថារាជរដ្ឋត្រង់នឹមនេះឬមែនថាមែនទេត្រង់ចន្ទលឬមែនទេត្រង់ខ្សែទៀមឬមែនទេត្រង់ទូករត់ឬមែនទេត្រង់ព្រែករបស់វានេះឬមែនទេត្រង់ទ្រុងនេះឬមែនទេត្រង់កង់ឬត្រង់ខ្នងកង់ឬត្រង់ដុំឬមិនមែនទេបានចុះហេតុអីបានជាព្រះអង្គហៅថារាជរដ្ឋអានឹងគេសរុបទាំងអស់តើលោកចាស់គេសរុបទាំងកង់ទាំងកម្មទាំងព្រែកទាំងទូកអីទាំងអស់ហ្នឹងហៅថារដ្ឋអញ្ចឹងហ៎ខាងហ្នឹងដូចគ្នាស្ដាប់អត់ស្ដាប់ថានេះកសិណមិននៅក្នុងនេះពីព្រោះនៅក្នុងនេះវាមានតែសក់រោមកញ្ចក់ស្បែកសាច់តសៃអញ្ចឹងអាត្មាសួរព្រះរាជាមើលតើនេះកសិណនោះនៅក្នុងសក់ឬអត់នៅក្នុងរោមឬអត់នៅក្នុងស្បែកឬអត់អត់មាននៅត្រង់ណានៃសសម្ភារៈទាំងអស់នឹងទេប៉ុន្តែគេគ្រាន់តែហៅដោយសន្និមត់ប៉ុណ្ណោះហ្នឹងហើយបានប៉ុណ្្នឹងមកហើយជាងល់បន្តិចប៉ុន្តែអត់តាន់ឈប់ទេណាហឺរនឹកហើយសួរទៀតចុះកាលណាសួរទៀតបានអត់ប៉ុនមនុស្សឆ្លាតមុននឹងឆ្លើយតទៅទៀតលោកកុំឲ្យកើតរឿងកុំឲ្យស្ដេចនឹងប្រើមាននេះលោកថាបើលេងលបងដោយបញ្ញានិងបញ្ញាអាត្មាលេងប៉ុន្តែបើសិនជាចរចាក្នុងនាមស្ដេចនឹងរះអាត្មាអត់និយាយមែនទេហ្នឹងហើយឆ្លាតទេឆ្លាតទៀតហ្នឹងហើយអញ្ចឹងមានន័យថាគេថាគួតអត់មនុស្សយើងមិនមែនថាគួតឬអត់ទេតែត្រូវតដោយបញ្ញាអញ្ចឹងបើពេលហ្នឹងស្ដេចនឹងយកអំណាចយកទៅប្រើលើលោកលោកឆ្លើយត្រូវក៏ដោយបើស្ដេចថាខុសអាណាហ៊ានចាមែនអត់ចាហ្នឹងហើយថាបើជាចេកតទល់ដោយបញ្ញានិងបញ្ញាកុំគិតឋានៈអាត្មានិយាយប៉ុន្តែបើនិយាយក្នុងនាមព្រះរាជានឹងរះថ្មសុំអត់និយាយហើយបានថាចេះចោះសុំលោកម្ចាស់ទុកកណាដូចកូនណែនមួយចោះឃើញវាចូលទៅអាកលងណែនពីមុនហ្នឹងចាវា feel ថាខ្លួនឯងកូនណែនបាត់ដោយសារអីអបនិស័យលោកណែនកាលមុនព្រោះសភៅនឹងបើបានអានកានបញ្ញាចាព្រោះណាស់ទៀតនឹងស្ដាប់ចរដងនៅតែក្រុងមីលិនណាមីលិនបញ្ហាឈ្មោះមីលិនតែបញ្ហាក្នុងនេះបាទជាសភៅតែម្ដងនៅក្នុង website អីក៏មានអ្នកសរសេរចេះនៅក្នុង Google អាចមានដែរនៅ5000មានទេហ្នឹងមានអាចមាន5000ឆ្នាំមានតែដាក់ download បណ្ណាល័យខ្មែរមួយទៅមានហ្នឹងនេះបណ្ណាល័យខ្មែរហ្នឹងមីលិនតែបញ្ហាមីលិនហ្នឹងអានទៅដូចថាសម្រាប់អ្នកលេងថ្្វីមាត់ថ្្វីសម្ដីឆ្លើយបញ្ហាអីចុះឡើងអីហ្នឹងព្រោះណាស់ហ្នឹងកលិបហ្មងមែនលិនជើងតឲ្យលោកគ្រូជើងតបាទហ្នឹងហើយអញ្ចឹងដូច្នេះយើងស្ដាប់រឿងទាំងអស់នេះមកហើយវាមិនមែនតែរឿងអ្នកកសែនទេរឿងសក់រោមកញ្ចក់ស្បែកក៏ជារឿងដែលមាននៅក្នុងជីវិតនេះហ្នឹងហើយអញ្ចឹងមានពេលខ្លះពិចារណាខ្ញុំកាលទៅនៅកន្លែងព្រៃខ្មោចហើយខ្ញុំឈប់បាត់ខ្ញុំលែងខ្លាចខ្មោចខ្ញុំពិចារណាធនហ្នឹងព្រោះកន្លែងព្រៃខ្មោចមួយហ្នឹងជាកន្លែងដែលខ្ញុំខ្លាចជាទីបំផុតជាងគេវត្តកន្លែងហ្នឹងខ្លាចទៀតលោកគ្រូបោះហើយហ្នឹងក៏ខ្លាចដែរបោះបោះណែហ្នឹងហិតតែខ្លាចទៀតព្រោះមនុស្សគៀកវានោះនៅគៀកព្រៃហ្នឹងហៅថាព្រៃទួលចេកហៅទួលចេកកាលនោះសិតតែព្រៃ
ហើយមានដើមពោធំមួយអ្នកខ្លាចបំផុតអាមានដើមពោធំហ្នឹងណាហើយភ្នោខ្មោចនៅពីក្រោមហ្នឹងណាហើយពេលខ្យល់មកច្រាវច្រាវឲ្យសัตว์ស្រាក់ខ្លែងខ្លែងស្រាក់ខ្លែងអីនោះវាយំនៅហ្នឹងតែថ្ងៃខ្ញុំមិនហ៊ានទៅផងកាលនៅណែណាប៉ុន្តែពេលខ្ញុំមករៀនឆ្ងាយមកខេត្តផ្សេងមករៀននៅភ្នំពេញចេញពីភ្នំពេញទៅបរៀនវិញអានេះមានអ្នកគ្រូហ៎យើងនៅក្មេងខ្ញុំចេញធ្វើគ្រូអាយុ23ទេទៅបរៀនសាលាពុទ្ធិកបឋមសិក្សានៅហ្នឹងហើយសិស្សខ្ញុំខ្លះអាយុច្រើនជាងខ្ញុំមានធំជាងខ្ញុំអញ្ចឹងបើខ្ញុំមិនមានអីពិសេសទេដូចថាមិនកើតខ្ញុំទៅធ្វើខ្ទួមនៅព្រៃខ្មោចហ្នឹងឯងអាកន្លែងនេះខ្ញុំខ្លាចជាងគេហ្នឹងធ្វើខ្លួនឯងវាយឈើទៅអាក្បឿងពហិយចាស់ខូចយកមកដាក់រសៃប្រក់ទៅហើយអាធៀងដងយើងកាប់ទាំងអស់មកក្រងវាធ្វើអញ្ចឹងធ្វើខ្លួនឯងដែរហ្នឹងហើយនៅព្រៃខ្មោចហ្នឹងប៉ុន្តែខ្លាចដែរណាមានអត់ខ្លាចទេណាទៅដបងហ្នឹងទៅអត់មាននេះទៅដោយមានអ្នកចង់ហ្នឹងអាមានអ្នកមានអ្នកថាហ្នឹងប៉ុន្តែដាក់ស្គរសភោមួយក្នុងកត់ហ្នឹងលោកខ្មោចលងឬអាណាមកអីខ្ញុំទូងវាទៅដើម្បីឲ្យលោកមកជួយមានបាយស្ញាប់អូខេអរគុណបាទប៉ុន្តែខ្ញុំមិនប្រាប់សិស្សថាខ្លាចខ្មោចទេខ្ញុំគ្រាន់ថាអើក្រៃលោមានមនុស្សមានអីមកផ្ដេសផ្ដាសអីទៅខ្ញុំទូងទៅគេមកជួយតាមពិតអារឿងខ្លាចខ្មោចទេធរដែលខ្ញុំយកមកពិចារណាដើម្បីឲ្យខ្លាចខ្មោចឆឹងលែងខ្លាចខ្មោចដល់ថ្ងៃហ្នឹងមាន2រឿងទី1ខ្ញុំស្រែកស្មូតរឿងបាត់ខ្មោចហ្នឹងអត់ខ្ញុំរៀងព្រឺសបល់ខ្លាំងយប់ចឹងខ្ញុំរូបាំងទុកខាងអើខ្ញុំគិតថាអើស្រែកចឹងទៅឲ្យខ្មោចដឹងថាអញគ្នាវាបាទនេះដំបងបាក់ដែរតើដុតជាគៀងភ្លឺទល់ភ្លឺដល់ពេលយូរទៅយើងឯណាទៅស្រែកលោណាខ្ញុំចាណាធនហ្នឹងហើយខ្ញុំគិតថាសាកសពខ្មោចនឹងខ្លួនខ្ញុំដូចគ្នាគឺមានមកប្រដាប់ដូចគ្នាពូវៀនពោះតាំងឈាមខ្ទួសប្រមាត់ប៉ុនគ្រាន់ខុសគ្នាតែបន្តិចអាមួយស្រស់អាមួយហើមចាមានវិញ្ញាណមួយអត់ហ្នឹងហើយខណៈសាកសពហ្នឹងដូចសាច់ដែលអត់ខ្លាស់ទេឯសាច់រាងកាយខ្ញុំដូចសាច់ខ្លាស់ទេមានចរន្តភ្លើងមានភ្លើងធាតមានដង្ហើមហ្នឹងដូចទូទឹកកកចឹងអាហ្នឹងតែប៉ុណ្្នឹងតែដល់មើលថាសពយ៉ាងណាខ្លួនយើងយ៉ាងហ្នឹងខ្ញុំគិតតែខ្លួនឯងខ្មោចដែរអញ្ចឹងបើខ្មោចលងខ្ញុំមានតែលងខ្មោចដូចគ្នាគណៈខ្ញុំខ្មោចស្រស់គេខ្មោចក្រៀមតែប៉ុណ្្នឹងឃើញទេឈប់ខ្លាចខ្មោចតាំងវិញហ្នឹងចង់អូវខ្មោចអីខ្ញុំលែងខ្លាចព្រោះឃើញវាដូចគ្នាប៉ុន្តែបើយើងពិចារណាដោយមិនល្អអាចពិចារណាទៅយើងទៅគិតអីផ្សេងទៅជាសង្វែកទៅជាអីផ្សេងប៉ុន្តែធាតពិតការពិចារណាធាតទាំងអស់នេះនាំឲ្យយើងមិនមែនត្រឹមតែបាត់ខ្លាចទេឲ្យខ្ញុំអត់មានអ្នកទៀតកាលនោះខ្ញុំឃើញប្រយោជន៍នៃការពិចារណាហ្នឹងអត់មានអ្នកត្រង់ថាម៉េចធម្មតាខ្ញុំមានអ្នកខ្លាំងប៉ុន្តែអាចិតហ្នឹងវាប៉ោងមានអ្នកអីម្ដងខ្ញុំថាអើយសានតាជាវាមានស្អីមានអពវៀនមានអាថ្លើមានអីមានស្អីមានអីលើសគេប្រៀបខ្លួនឯងអញ្ចឹងទៅខ្ញុំអាចផ្សះផ្សាជាមួយមនុស្សដែលឆ្លោះជាមួយខ្ញុំទាំងអស់ដោយសារខ្ញុំពិចារណាធន់ហ្នឹងដែរថាខ្ញុំនេះវាអត់មានអីប្រសើរទេវាគ្មានស្អីទេវាមានតែសក់រោមស្បែកសាច់តសៃហ្នឹងឯងវាមានអីអស់ចាអាអស់ចាហ្នឹងមានអ្នកទេមានអ្នកទេដែលធ្វើឲ្យខ្លួនឯងទៅមើងាយគេឬក៏ទៅឆ្លោះមួយគេហ្នឹងហ្នឹងដាក់អាហ្នឹងចុះអស់ជាមួយសិស្សក៏អញ្ចឹងខ្ញុំកាចតែពេលក្នុងថ្នាក់ទេតែពេលធម្មតាខ្ញុំអត់យកច្បាប់អីយកទៅដាក់អីញ៉ៃកាចមែនប៉ុន្តែកាចតែក្នុងថ្នាក់តាប៉ុន្តែកាចមែនកាយក្នុងថ្នាក់សក្កិខ្ញុំវាយដែរក្នុងថ្នាក់កាលនោះមិនកាយតមាត់ទេណាវាយដល់ចិត្តឯងទោសតោសក្នុងឯងនេះតែចង់ឲ្យសិនល្អអីបាទប៉ិនពេលខ្លះខ្ញុំគិតថាវាមិនមែនសិតតោសទេព្រោះមានពេលខ្លះខ្ញុំអត់ចង់ធ្វើផងអត់ចេះប៉ុន្តែដោយសារមិនគោរពគោលការណ៍ហ្នឹងគោលការណ៍ហ្នឹងវាយបាទប៉ុន្តែដោយច្រើនក៏ឃើញថាដោយតោសដែរតែមានពេលខ្លះក៏មិនមែនដោយតោសៈដែរមានរឿងមួយដែលព្រះបរមលោកសម្ដែងថាការឲ្យអាចញា
ដល់បុគ្គលដែលគួរឲ្យអាចញាអត់បាទតាំងសាសនានោះគឺជាការព្រៀនបដៅមិនមែនជាអាឃាតទេព្រះអង្គក៏ធ្លាប់ជាគ្រូដែលដាក់តនកម្មវ័យសិស្សដែរកូនស្ដាច់ហ្នឹងហើយប៉ុន្តែគណៈចិត្តយើងវាមិនងាយណាភិកច្រើនដូចម៉ែវ័យកូនខ្ញុំឃើញភិកច្រើនដល់ខឹងមិនវ័យអញ្ចឹងយើងមកមេរៀនយើងបន្តិចថាពាក្យទាំងអស់នេះបើសិនជាយើងលំបាកពិចារណាក្នុងពាក្យបាលីយើងពិចារណាជាសេចក្តីសម្រាយក៏បានដែរអញ្ចឹងណាហ្នឹងហើយហើយយើងពិចារណាម្ដងទាំងអស់ក៏បានឬក៏យើងយកម្ដង5ឬក៏ម្ដង10តាមការដែលយើងចាំបរិកម្មចុះឡើងចុះឡើងបានចាអញ្ចឹងណាចាហ្នឹងហើយព្រោះម្ដងឲ្យទាំង30ជាងហ្នឹងខ្ញុំគិតថាមិនចាំទេហ្នឹងតែនឹកឃើញអីថាហ្នឹងទៅម៉ាម៉ាញ៉ែញ៉ៃរបស់យើងហ្នឹងណាបាទមិនបាច់ដាប់ដោយអីក៏បានប៉ុន្តែបើយើងអាចតាមរំដាប់ដោយបានកាន់តែល្អព្រោះវាបង្កើនសមាធិចិត្តចឹងណាពួកនៅពេលណាចិត្តរបស់យើងផ្ដោតទៅលើសក់ហើយបន្តមករោមបន្តមកកញ្ចក់បន្តមកធ្មេញបន្តមកស្បែកពេលដែលសាមណេរបួសដំបូងលោកឲ្យពិចារណាតចកម្មដ្ឋាននេះព្រះឧបជាឲ្យថាតាមកេសាអីថាតាមកេសាឥឡូវសាក់ថាតាមទាំងអស់គ្នាពេលបួសគេធ្វើអញ្ចឹងថាតាមកេសាលោមៀអ្នកខាតន្តាតាចៅតាចៅតន្តាអ្នកខាលោមៀកេសាលោមៀតាខាតន្តាតាចៅតាចៅតន្តាអ្នកខាលោមៀកេសាឃើញនេះជាប្រកម្មដ្ឋានហៅថាតច្ចបញ្ចកកម្មដ្ឋាននៅពេលណាដែលយើងពិចារណាទៅវាមានប្រយោជន៍ពីរមួយបើសិនជាមិនពិចារណាធៀបមិនល្អនឹងទេក៏យើងផ្ដោតទៅលើពាក្យច្រាស់ត្រឡប់ច្រាស់ត្រឡប់អញ្ចឹងចិត្តយើងវាធ្វើការតែទៅលើរបស់នឹងវាអត់សូវគិតអីញញៃច្រើនយល់ទេចាហ្នឹងយកទៅសាកល្បងអូខេហ្នឹងហើយអញ្ចឹងយើងបញ្ចប់បន្តិចទៅសេចក្តីនេះមានសេចក្តីប្រៀបធៀបដូចនេះកាយពាក្យតកាយកាយបើមែនតែនទៅគឺមហាពុទ្ធរូប4ហ្នឹងហើយក៏បីជ្រាបថាដូចទីដែលមានមាត់ទាំងពីរខាងអាការៈ32មានសក់ជាដើមក៏បីជ្រាបថាដូចធញ្ញជាតិច្រើនប្រភេទនេះលោកបញ្យលបន្ថែមណាដែលលាយចម្រុះគ្នាក្នុងទីព្រះយោគេវចរព្រះយោគជាយោគេវចរនេះគឺអ្នកប្រព្រឹត្តធម៌យើងទាំងអស់គ្នានឹងឲ្យតែប្រព្រឹត្តធម៌ពិចារណាធម៌ដើម្បីចិញ្ចាទុកហៅថាប្រយោគេវចរក៏បីជ្រាបថាដូចបរោះមានភ្នែកល្អការប្រកបច្បាស់នៃអាការៈ32ដល់ប្រយោគេវចរក៏បីជ្រាបថាដូចវេលាដែលធញ្ញជាតិច្រើនប្រភេទប្រកបដល់បរោះនោះដែលស្រាយទីនោះហើយពិនិត្យមើលដូច្នោះហ្នឹងហើយអញ្ចឹងនៅពេលណាដែលយើងពិចារណាមើលអាការៈ32ហ្នឹងដូចជាបរោះដែលបើកទីនឹងមើលថាមានក្របធញ្ញជាតិអីខ្លះមានស្រូវខ្សាយស្រូវក្រហមស្រូវអីទាំងអស់ហ្នឹងណាបាទបត់ថាអិតិអច្ឆតតាំងវាសេចក្តីថាព្រះយោគេវិចរឈ្មោះថាពិចារណាឃើញកាយក្នុងកាយរបស់ខ្លួនឬក្នុងកាយរបស់អ្នកដទៃគឺក្នុងកាយរបស់ខ្លួនតាមកាលដ៏សមគួរឬក្នុងកាយរបស់អ្នកដទៃតាមកាលដ៏សមគួរដូច្នេះវាមិនមែន24ម៉ោងហ្នឹងយើងពិចារណាវារហូតទេមែនទេព្រោះចិត្តយើងវារវល់នឹងរឿងផ្សេងទៀតតែហោថាឥឡូវកំពុងរាប់លុយអាឡៃកេសាឡូមីរាប់មិនត្រូវទេមែនទេហ្នឹងហើយអញ្ចឹងហើយបានជាកន្លែងហ្នឹងលោកថាដល់សំគួរគួរពិចារណាក្នុងកាយអ្នកដតីហ្នឹងក៏ក្នុងការដល់សំគួរដែរមិនមែនចេះតែពិចារណាប៉ុន្តែពិចារណាហ្នឹងគឺដោយមហាកុសលដែលឃើញថានៅក្នុងអ្នកដតីហ្នឹងក៏មានតែរបស់ប៉ុណ្្នឹងឯងដែលយើងចេះតែចំណែនចេះតែខឹងហ្នឹងមកពីចេះតែឃើញគេបាននេះបាននោះឬក៏ឃើញគេអញ្ចេះគេអញ្ចឹងប៉ុន្តែបើមើលទៅវាស្មើតែក្នុងយើងហ្នឹងណាកាលណាឃើញស្មើគ្នាចំណែនគ្នានេះអត់ទេអត់មានចំណែនគ្នាទេ
តែចិត្តយើងនេះខូចហ្នឹងហើយហើយចំណែននឹងមិនចេះចំណែនមួយមនុស្សហើយណាឆ្ងាយទេចំណែនដល់មនុស្សចិត្តចិត្តហ្នឹងមនុស្សស្គាល់ហ្នឹងឯងមែនទេចា៎ហ្នឹងហើយហើយមកពិភពលោកមនុស្សជាង 7,000 លាននាក់យើងអត់ដើរទៅចំណែនមួយគេទេអត់ដើរទៅចំណែនមួយអាហ្វ្រិកណាមួយហើយបើចំណែនហ្នឹងចំណែនដល់ខ្មែរហ្នឹងទៀតហើយខ្មែរហ្នឹងមិនមែនខ្មែរនោះឆ្ងាយតែខ្មែរស្គាល់គ្នាហ្នឹងតែមកមែនទេហ្នឹងហ្នឹងហ្នឹងអញ្ចឹងបើយើងរៀនទៅដោះចិត្តនឹងចេញចិត្តចំណែនមិនមែនចិត្តឆ្លាតទេចិត្តចំណែនគឺជាចិត្តល្ងងហ្នឹងហើយព្រោះបើយើងនិយាយពីហេតុផលកម្មផលហើយរបស់ក្នុងលោកនេះគ្មានជាកម្មសិទ្ធិរបស់នរណាដាច់មុខទេលុយយោយើងថាលុយរបស់យើងមានមែនអត់ប្រកាសថានៅមួយយើងរហូតទេមែនទេអាហ្នឹងពេលវាមកសម្ចតមួយយើងមករយៈពេលសិនអញ្ចឹងទៅណាឥឡូវមួយខែធ្វើការបានម៉ានមកបោះអញបានផ្លេតអញ្ចឹងទៅបន្តិចទៅទឹកភ្លើងម្ហូបទៅហ่ะមហាសទ្ធិក៏គ្មានយកលុយមកពិភពលោកមកទុកជាខ្លួនឯងបានដែរមានតែលេខហ្នឹងហ่ะជួនកាលថាម៉ានលៀនហ្នឹងមានលេខទេហ្នឹងហ่ะលោក4ហ្នឹងវាជាដីទឹកភ្លើងខ្យល់ហ្នឹងហ่ะធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់ហ្នឹងហ่ะមហាភូតរូប4ប៉ុន្តែតែយើងយល់បន្ថែមទៀតពាក្យថាដីមែនទែនដីដែលជាមហាភូតរូបមិនដូចដីយើងដើរហ្នឹងទេណាស្អីធាតុរឹងរឹងទាំងអស់ហៅថាធាតុដីសំបីតនៅក្នុងដែកក៏ធាតុដីស្អីរឹងរឹងរឹងទុនណាភាពរឹងទុនហៅថាបតវ័យធាតុដែលយើងប៉ះបានអភ្លើងដែលជាមហាភូតរូបមែនទែនហ្នឹងមិនភ្លើងឆេះយើងឃើញហ្នឹងឯងគឺធាតុក្តៅស្អីដែលក្តៅក្តៅតិចតិចអានឹងហៅថាធាតុភ្លើងដូចសាក់សពដូចម្សិលមិញខ្ញុំទៅចូលរួមសពបាសក់បិណ្ឌឡាត់ខ្ញុំស្ទាបមុខគាត់ស្ទាបដៃគាត់ទៅតិចស្រិបហ្នឹងណាធាតុភ្លើងណាធាតុភ្លើងតួតិចហ្នឹងក៏ភ្លើងតួក្តៅក៏ភ្លើងភ្លើងមានលក្ខណៈពីរគឺក្តៅឬក៏តិចហ្នឹងហើយធាតុខ្យល់គឺធាតុកម្រើកដូចថាយើងតឹងបត់ជើងយូរតឹងក្នុងក្បាលតឹងក្នុងពោះឬក៏ញោលហេតុលហៈនឹងធាតុខ្យល់បាទមិនខ្យល់បក់នឹងទេដល់ខ្យល់បក់នឹងយើងហៅថាសសម្ភារៈវាយោខ្យល់បក់ឡើងលើចុះក្រោមបក់ខាងក្រៅហ្នឹងសសម្ភារៈតេជោដូចភ្លើងចក្រានភ្លើងចគៀងអាហ្នឹងភ្លើងសន្មត់ហ្នឹងហើយប៉ុន្តែនៅក្នុងខ្លួនយើងដែលធាតុភ្លើងដែរមានអណ្ដាតភ្លើងមកពីណាគឺយកតែធាតុក្តៅតិចហ្នឹងឯងហៅថាធាតុភ្លើងហ្នឹងហើយតឹងរួងតឹងរឹងកម្រើកញោតឹងកម្រើកញោនឹងធាតុខ្យល់អញ្ចឹងហើយបាទអញ្ចឹងធាតុភ្លើងហ្នឹងដែលវាជួយរំលាយអាហារយើងហ្នឹងហ្នឹងធាតុជួយរំលាយអាហារអាហ្នឹងក៏ស័ក្តិសម្ភារៈវាយោដែរហៅតាបាចកតេជោបើយើងហៅតាមពេទ្យហៅថាជាតិអាស៊ីតចុះវាយោឬពេទ្យធាតុទឹកហ្នឹងនៅធាតុទឹកមួយទៀតយើងរាល់ថ្ងៃយើងស្គាល់តែទឹកផឹកទឹកងូតទឹកតលេទឹកបឹងអាហ្នឹងទឹកសន្មតប៉ុន្តែទឹកមែនទែនមានលក្ខណៈរាវឬក៏កកខន់យើងចាប់អត់បានទេយើងពណ៌អត់បានទេស្អីដែលធ្វើឲ្យពោះនៅក្នុងវត្ថុមួយមួយសើមានដីទឹកភ្លើងខ្យល់អញ្ចឹងយើងដូចនៅក្នុងវត្ថុមួយនេះយករហូតទឹកឃើញទឹកដែលយើងសន្មតហូរឃើញអត់ទេតែនៅក្នុងហ្នឹងបើអត់មានធាតុទឹកទេវានឹងខ្ចាយចេញពីគ្នាទាំងអស់ធាតុទឹកមានតួនាទីធ្វើឲ្យរូបធាតុហ្នឹងខំចូលគ្នាអញ្ចឹងណានៅក្នុងវត្ថុធាតុណាដែលមានលំហូររាវកាន់តែច្រើនវានឹងទន់វានឹងរាវនៅពេលណាដែលទឹកនឹងកាន់តែតិចកាន់តែខាស់កាន់តែខំចូលគ្នាកាន់តែរឹងចុះខ្លួនយើងធាតុទឹកហ្នឹងអីគេធាតុទឹកគឺធាតុរាវឈាមស្លេះហ្នឹងឲ្យដូចដែលធ្វើឲ្យហូរកើតនៅក្នុងឈាមរបស់យើងបើសិនជាធាតុរាវហ្នឹងអស់វាកកឃើញរឹងទេនៅពេលដែលឈាមកកហូរឡើងកើតទេគឺមកពីអស់ធាតុរាវហ្នឹងហើយអញ្ចឹងទឹកគឺធាតុរាវមិនមែនតួឈាមហ្នឹងឯងមែនទឹកឈាមហ្នឹងឯងគឺធាតុរាវកាលណាធ្វើឲ្យវាហូរកើតអានឹងមានន័យថាធាតុទឹកវាធ្វើឲ្យហូរនៅពេលដែលខាស់ទឹកវាកកប្រមាណថាឈាមហ្នឹងវាអស់ជាតិទឹកទៅវាកកបាទកកទៅអានឹងគេហៅថាបតវ័យឯងអឹមពេលដែលវាកកហ្នឹងក៏នៅតែមានធាតុទឹកដែរតែទឹកវាតិចគ្មានវត្ថុរូបធម៌ណាមួយដែលគ្មានធាតុទឹកឯងគ្មានវត្ថុធាតុណាមួយដែលអត់មានធាតុដី
miên vật thọ thiệt nam mới để ọt thiệt lớn miên vật thọ nam mới để ọt thiệt cho lại chẳng bàn hà tham hà phu tử rụp buôn cứ về tay tận nơi chỉ mùi khné chía nịch nơi không say cả đòi cứ tay tận miên hà phu tử rụp buôn chẳng đôi ông mà thằng bé đôm làm ấy nó sẽ lại thiệt buôn thằng bạn xong bây tức mà tận nọ dân mơ phné dân khơi tha về chỉ tức tại không tức mùi đầm nọ còn miên thiệt buôn còn nồng này đây tức lớn cho nồng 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 bà chứ chim lục rú chặt tục ta chia thiết riêu đây dân chặt đòi son là mất lâu hay tăng chim nó chia à bảo chỉ thiệt tức bà chỉ thiệt tức vân tay chia lệ cả nè à bảo để chia sạn xong phải rẻ thì là ngày bà nè bà này dễ bị crop chim đại việt cọ châu kia nó không lùm hồ chim nó có về miền đây phơi cho nồng nồng cái này nồng chim miền thiệt kêu tràn miền thiệt tức tròn chăng nó không thiệt na đại hồ bán bên đây tha không thiệt tầng bốn nó thiệt tức chẳng chẳng kể bàn thua ơi là bón nó hồ nè tại bật thiệt tức căn được tích thổi cọ thổi khả thổi rừng nó không ở đây sẽ chạm đấy nè cho mấy hàng của bạn cận tích phần mờ vì tôi muốn muốn nhom bây giờ tràn hài nè không phải để cô là mình sẽ cả đã bập bẹ nè miền ở đây sẽ chạm và bật tôi được này ở đây sẽ chạm cứ sầm đau sẽ chạm to bật vào con miền tục sẽ chạm sự mục thể hiện sạch chẽ, nơi đâu được sạch chẽ năng mẽ, cứ sạch chẽ này. Sự tệ đài cầm nọt đăng ả cà rạ xàm sập pí, cứ chia tốt cả sạch chẽ. Toàn hà pi môn môn máu, đại nhang ơi sự tệ và còn nâng cứ chia sự mục thể hiện sạch chẽ. Ca mân và bật tư nơi sự tệ nâng toàn hà từ pi nốt chia nơi đâu được sạch chẽ. Hơi ở đây giờ mẽ, và cả đôi để bồ màu khẳng lờ, mày điền môn môn nâng cứ chia mẽ cả sạch chẽ. Đôi khi thì đôi mê riêng muốn á, lại này.